មនុស្សស្លាប់ទៅហើយព្រោះលឹងវិញ្ញាណអាចនឹងវល់វល់ប្រសិនបើការស្លាប់នោះគឺស្លាប់មិនអស់ចិត្តឬស្លាប់ដោយតៃហោងនឹងមានសាយនៅក្នុងកម្មវិធីរាត្រីរន្ធត់លោកអ្នកនឹងបានជួបលោកអ៊ំកសលក្នុងកម្មវិធីនេះដែលមានផ្សាយជូនរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យវេលាម៉ោង 21:23 យប់ពីវិទ្យុ VO FM លោកអ្នកកំពុងស្ដាប់វិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបកុសលសូមបាក្រាបថ្វាយបង្គំគណៈគុណបិជាព្រះធរណុទេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈហើយក៏សូមគោរពជំរាបសួរជាថ្មីម្ដងទៀតបាទទៅកាន់បងប្អូនប្រិយមិត្តអ្នកស្ដាប់បាទលោកតាលោកយាយអ៊ំពូមាមីងបាទបងប្អូនក្មួយទាំងក្នុងក៏ដូចជាក្រៅប្រទេសទាំងអស់ដែលកំពុងតែតាមដានស្ដាប់ការផ្សាយផ្ទាល់កម្មវិធីរាត្រីរន្ធត់សម្រាប់រាត្រីនេះទាំងអស់គ្នាផងដែរកណាបន្ទាប់ពីយើងបាយគ្នាមួយរយៈទៅឥឡូវនេះដំណើរការផ្សាយជាថ្មីសម្រាប់ការផ្សាយផ្ទាល់នេះគឺយើងត្រូវនឹងរាត្រីថ្ងៃកសៅដែលជាការផ្សាយផ្ទាល់កម្មវិធីរបស់យើងក៏ត្រូវនឹងរាត្រីថ្ងៃទី1កើតខែពិសាកណាឆ្នាំកុលឯកសារពុទ្ធសករាជ2562ក៏ត្រូវនឹងរាត្រីថ្ងៃទី4ខែឧសភាខែ5គ្រិស្តសករាជ2019កណ្ណាចង្កកម្មវិធីរាត្រីរន្ធត់គឺជាកម្មវិធីមួយកន្លងមកដែលយើងផ្សាយជាច្រើនឆ្នាំមកនេះយើងប្រកាន់ខ្ជាប់តែនិយាយអ្វី
ដែលជាការពិតនិងការភ្ជាប់ការចូលរួមនិងនិមន្តចូលរួមពីបងប្អូនប្រិយមិត្តស្ដាប់ក៏ដូចជាព្រះសង្ឃគណៈគុណម្ចាស់ដែលព្រះអង្គក៏ឡោមមកក៏តែងតែនិមន្តចូលរួមលើកយកនូវការពិតគណៈទៅលើរឿងរ៉ាវព្រលឹងវិញ្ញាណអមនុស្សនេះដែលយើងថាខ្មោចព្រាយបិសាចឬក៏រឿងរ៉ាវផ្សេងផ្សេងដែលជាជំនឿបែបសាសនាជំនឿតាមតំបន់ភូមិស្រុករបស់បងប្អូនប្រជាពលរដ្ឋយើងបើដែលលោកមានការជឿជាក់និងជំនឿតតគ្នាជាដើមរាត្រីនេះក៏យើងនឹងទទួលស្វាគមន៍ការនិមន្តចូលរួមក៏ដូចជាការចូលរួមពីប្រិមិត្តក៏ដូចជាប្រសង់ជាបន្តទៀតដែលមាននៅរឿងរ៉ាវពិតប្រាកដទៅលើព្រលឹងវិញ្ញាណខ្មោចព្រាយបិសាចនេះអញ្ចឹងក៏ឡោមមកយើងបានបង្ហាញជូនក៏ដូចជាជម្រាបប្រគេនទៅកាន់ប្រិមិត្តអ្នកស្ដាប់ទៅលើរឿងរ៉ាវនេះច្រើនមកហើយវាមិនអស់ទេហើយក៏នៅតែមានរឿងរ៉ាវថ្មីថ្មីប្លែកប្លែកដែលកើតមាននៅក្នុងសង្គមខ្មែរយើងក៏ណាអញ្ចឹងបងប្អូនកំពុងតែតាមដានស្ដាប់នេះគឺយើងកំពុងតែផ្សាយពីវិទ្យុ VO FM ក៏កំពុងតែផ្សាយពី website គេហទំព័ររបស់យើងផ្ទាល់ក៏កំពុងតែផ្សាយផ្ទាល់តាមរយៈ page Facebook VO FM Radio ផងកណ្ណាអញ្ចឹងប្រិមិត្តយើងដែលកំពុងតែតាមដានស្ដាប់តាមเพจ Line តាម Facebook ហ្នឹងក៏អាចជួយបន្តแชร์ចែករំលែកការផ្សាយនេះទៅកាន់បងប្អូនមិត្តភក្តិយើងបានស្ដាប់ត្រឡប់មកកាន់កម្មវិធីយើងនឹងមាននៅរឿងរ៉ាវប្លែកថ្មីជារឿងរ៉ាវជំនឿឬក៏ប្រលឹងខ្មោចព្រាយបិសាចនេះដើម្បីជម្រាបជូនទៅកាន់លោកអ្នកស្ដាប់ប្រិមិត្តយើងក៏ដូចជាប្រសងក៏អាចចូលរួមចែករំលែកប្រសិនបើមានការប៉ិនណាមួយមកកាន់កម្មវិធីយើងផ្ទាល់ក៏បានដែរគឺលេខទូរស័ព្ទពីរប្រព័ន្ធនឹងរងចាំភ្ជាប់ការចូលរួមគុណណាលេខទូរស័ព្ទដៃប្រព័ន្ធទី1គឺយើងប្រើលេខ smart គឺ0166610055កណា016 6610055និងប្រព័ន្ធទូរស័ព្ទដៃទី2លេខ cell card គឺ099កណាលេខដូចស្មាតដែរទេ09966010055ដែរទាំង smart ក៏016ទាំង share card ក៏099នេះគឺ6610055ដល់ឥឡូវនេះជាដំបូងសូមភ្ជាប់ការចូលរួមសិនបាទអឺ alo ជម្រាបសួរបាទ alo ជម្រាបសួរអរគុណទូរស័ព្ទពីខាងណាដែរបងអូនអូនខលពីភ្នំពេញទៅពីភ្នំពេញទៅណា
បាទហើយបងអូនជាអ្នកជួបរឿងរ៉ាវព្រលឹងវិញ្ញាណខ្មោចនេះផ្ទាល់ខ្លួនឯងបាទខ្ញុំបានជួបផ្ទាល់ខ្លួនឯងកាលពីខ្ញុំនៅអាយុក្នុង10ឆ្នាំអញ្ចឹងវានៅតែដកចប់នៅក្នុងអារម្មណ៍យើងដដែលណាបាទបាទអញ្ចឹងរឿងរ៉ាវនឹងពេលនឹងយ៉ាងណាទៅបាទរៀបរាប់មើលបាទពេលនឹងបងអូនមួយទឹកមកលក្ខណៈនៅបន្លាយអូបន្លាយយើងនៅតាមខែនៅកន្លែងបន្លាយបឹងបួយហ្នឹងណាបាទបន្លាយអូទឹកអីចឹងទៅបាទហើយកាលហ្នឹងបងអូនទៅមួយឪពុកបងអើឪពុកបងបងអូនហ្នឹងបាទហើយហ្នឹងមានអ្នកស្ទូងចិត្តនឹងច្រើនហើយបន្តមកទៀតបងបានចុះនៅមួយទឹកហ្នឹងហើយបងចេះមួយលេងហើយហែលតាមក្នុងលូអាទៀនក្រោមផ្លូវហ្នឹងហែលរហូតដល់ពេលហើយបងចេះឆ្ងល់ថាមិនក៏បងឡើងលើគោគាត់ដែរអញ្ចឹងឡើងទៅគឺវាចេះថាទៅជ្រៅទៅជ្រៅទៅហើយដល់ហើយសាប់បងឃើញមនុស្សម្នាក់មានតែឆ្អឹងឯងបងឃើញមុខភ្នែកឯងឡងក្រហមហ្មងអញ្ចឹងបាទហើយបន្តមកទៀតគេបខំស្គៀងបងតោកណ្ដាលទៅជ្រៅរហូតហ្មងអីបងគឺក៏អត់រួចឯងចង់ស្រែកក៏អត់បាននិយាយរួមនេះហ្មងគេសកាត់ក្បាលបងចូលក្នុងទឹកហ្មងអញ្ចឹងហើយកន្លែងហ្នឹងកន្លងហ្មងមានអ្នកឆ្លាប់ប្រហែលច្រើនណាស់នៅចាំឯងកន្លែងហ្នឹងឈ្មោះអីទីតាំងហ្នឹងកន្លែងហ្នឹងគឺនៅភូមិក្រាំងលាវនៅខេត្តកំពង់ស្ពឺភូមិក្រាំងលាវកណ្ដឹងណោះអញ្ចឹងបើសិនជាយើងនិយាយសាមញ្ញទូទៅគេថាកន្លែងហ្នឹងជើងកប់មែនណាបាទណាអញ្ចឹងហេតុអីបានប្អូនអាចរើមកបានវិញណាប្អូនអត់អាចរើបានហ្នឹងដូចក៏មកសិស្សសាលាគេជីកកាត់ហ្នឹងគេឃើញអូដោយសារតែសិស្សសាលាជីកកាត់ហ្នឹងទៅគេឃើញយើងខ្វេខ្វាយខ្វេខ្វាយទៅក៏ប្រាប់ពុកខ្ញុំក៏នៅបកកៅអៅគេក៏អត់ដឹងបាទបាទហើយគេចេះថាទាញឲ្យខ្ញុំនិយាយរួមខ្ញុំនៅចាំដល់តាំងពីក្មេងមកទូលលោមតែប៉ុណ្្នឹងឯណាបាទមិនទៀតមានអ្វីបន្តទៀតទេបាទនិយាយរួមគេគាត់ណានិយាយស្បស្បឲ្យបងអូនស្ដាប់អត់បានអញ្ចឹងបងឲ្យបងអូនទៅស្លាប់គេនឹងមករហូតដល់បងអូនដឹងខ្លួនគឺនៅពេទ្យគ្លីនិកឯកជនអូអូខេយល់តែប៉ុណ្្នឹងទេអរគុណណាសុខសប្បាយបងអូនសេរីសុខស្ដីបាទបាទបងបានអានឹងបើសិនជាយើងនិយាយអាចថាជាជើងកបបាទណាបងប្អូនណាបាទជាជើងកបដែលលភិច្រើនចាស់ចាស់ដែលជាលោកតាលោកយាយលោកឪពុកអ្នកម្ដាយតែងតែហាមកូនចៅឲ្យដូចយើងតែតានិយាយមកអញ្ចឹងបាទទីកន្លែងណាដែលមានទឹកមានអីហ្នឹង
ឬក៏ទីកន្លែងណាដែលវាមិនទំនងមួយលោកតែងតែជំរិះលោកតែងតែប្រាប់ណាកូនចៅអ่ะកុំទៅកន្លែងហ្នឹងកុំលេងទឹកអីថ្មហ្នឹងហើយយើងមិនដឹងជារូបរាងវាយ៉ាងម៉េចទេក៏ប៉ុន្តែយើងអាចសន្និដ្ឋានថាវាអាចតែជាព្រលឹងវិញ្ញាណណាមួយមិនល្អណាដែលចាស់ចាស់លោកតែងតែហាមហើយកុំទៅលេងកន្លែងហ្នឹងទឹកហ្នឹងវាជ្រៅកន្លែងនេះកន្លែងនោះនៅម៉ោងប្រពន្ធនេះប្រពន្ធនោះអើវាជាបំរាមមួយល្អហើយបាទបើសិនជាយើងអនុវត្តទៅបាទយើងត្រូវតែចេះខ្លាចទៅកន្លែងចឹងចឹងបាទទោះបីជាយើងយ៉ាងណាក៏ដោយវាការពារសុវត្ថិភាពយើងមិនខុសទេអាអាចៅកូនណាកុំទៅឡើងដើមឈើថ្មហ្នឹងប្រយ័ត្នធ្លាក់ប្រយ័ត្នអីណាកុំចង់បេះអីចេះមួយចុះពីរណែលោកតែងតែហាមបាទជើងកប់នេះបងប្អូនខ្លះគាត់តែខ្ញុំមើលឯកសារគាត់នៅច្រឡំកណានៅច្រឡំថាជើងកប់តទៅលេងទឹកបានមានជើងកប់ណែទៅលេងទឹកបានមានជើងកប់ហើយជើងកប់នេះខ្ញុំមើលឯកសារមួយនោះគាត់បានលើកឡើងនិយាយរៀបរាប់មកមិនមែនតែលើលេខលើក្នុងទឹកនឹងទេទៅចោះទឹកនឹងទេបាទវាអាចថាតែនៅទីតាំងគ្រប់ពេលវេលាដូចជាពេលថ្ងៃត្រង់នៅដើមឈើដែលយើងឡើងវាទីយើងទម្លាក់វាអត់មានជារូបភាពឬក៏អ្វីដែលឲ្យយើងឃើញស្ដែងអញ្ចឹងទេបាទតែវាគ្រាន់តែជាស្រមោលមួយស្រមោលនេះវាជាភាសានិយាយដែលយើងអាចនិយាយបានថាវាជាព្រលឹងវិញ្ញាណអមនុស្សដែលមានសណ្ដានដេរិឆានអាក្រក់ចាំតែឈ្នាននេះយើងចាំតែធ្វើឲ្យយើងនឹងមាននៅបញ្ហាណាមួយតែចាស់ចាស់ផ្ដាំឲ្យកម្លាំងដើមឈើពេលថ្ងៃពេលអីនឹងងាយអាកូនឯងចៅឯងកុំទៅចោះទឹកកន្លែងហ្នឹងវាធ្លាប់ឮគេថាមានជើងកប់កន្លែងហ្នឹងធ្លាប់មានស្លាប់ចេះមួយចុះពីរចឹងជីជំនឿតគ្នាមកយើងតែងតែគិតថាកន្លែងហ្នឹងវាមានខ្មោចជើងកប់ដែលយើងអាចបើកសិនជាក្នុងទឹកគេហៅថាខ្មោចទឹកអីចឹងជាដើមបាទព្រលឹងវិញ្ញាណអាក្រក់អញ្ចឹងណាដែលទាំងអស់នឹងយើងអាចនិយាយបានថាយើងមើលមិនឃើញទេឥឡូវនេះខ្ញុំសូមចាប់ការជួបរួមបន្តទៀតសិនបាទជំរាបសួរបងឬក៏ប្អូនទេអាចជួយបន្ថយសំឡេងវិទ្យុប្រឡងឡងសំឡេងវិទ្យុឡងខ្លាំងណាស់បាទបិទវិទ្យុតែម្ដងក៏បានដែរបាទឥឡូវលោកអត់ខ្ញុំអូកណាក្រៅថ្វាយមកគុំដឹកគុណម្ចាស់បាទបាទបាទកណាឥឡូវព្រះអង្គអាចនិមន្តចេញពីវិទ្យុបន្តិចបានទេទុកឲ្យគុណសិស្សបាទបាទបាទស្មាស្មាវិញមុនចេញពីវិទ្យុឯងខ្ញុំកណាដឹកគុណអរគុណណាស់ពួរឡងសំលេងដឹកគុណព្រះអង្គនិមន្តមកពីខាងវត្តណាដែរគុណម្ចាស់អូមុនខាងវត្តក្លាំងមឿងលោកវត្តក្លាំងមឿងបាទបាទកណាអរគុណដែលគុណបាននិមន្តចូលរួមពិតជាមាននឹងការពិតណាមួយចែកជូនទៅដល់ញោមញាតិពុទ្ធបរិស័ទយើងណាដែលគុណណាបាទបាទបងញោមញោមនិយាយទៅច្បាស់ឥឡូវហ្នឹងទទួលបានទេដែលគុណទទួលបានទេទទួលបានដែរលោកតាមដែលថាអត់ទៅលីនិយាយទីទីយកញោមនិយាយទីទីចឹងណាអូកណាបើខ្ញុំកណាដាក់
មាត់នឹងចប់នឹងក្បាលមីក្រូនេះបាទបាទតណាឥឡូវសុំសុំព្រះអង្គមានសង្ឃដីកាមើលមានការប៉ិតអវ័យដើម្បីចែកជូនញោមញាតិពុទ្ធបរិស័ទព្រះជាឥឡូវស្មាននិយាយញោមតណាពេលផាជាម៉ោង9ជាងញោមព្រោះអីគេលក់អីគេលក់ពេទ្យលុយនៅចិត្តបាត់អញ្ចឹងណាតណាបើតើស្មាក៏ទៅទិញពេទ្យជាពេទ្យទៅបងគេបងអស់មិនអត់ដឹងអីគេធ្លាក់វាដល់វិញហីអូប៉ុន្តែតើបងគេបងអស់អាត្មាថាតាជាពេញរាជអីស្មានតែផ្លែទៅពេញរាជបងដល់ពេលអាត្មាដាក់រមើអត់មានឃើញអីក៏កណាដល់ពេលខ្ញុំតែអាត្មាថាមកបាត់តែប្រងនេះគាត់អាត្មាក៏អត់ខ្លាចដែរកណាអាត្មាក៏ដើរពេញគេចេះហើយស្មាមកវិញឮកន្លែងយំមកទាំងក្មេងយំនៅក្រោយក្រោយគាត់អាត្មាមកអូអូទៅអាត្មាក៏និយាយថាក្មេងណាយំស្មានហ្នឹងកណាគាត់ស្មានគាត់អត់ចេះអាត្មាដាក់ទៅមើលទៀតបាទទៅមើលទៅអត់មានឃើញអីយើងឃើញតែលឺកន្លែងក្មេងយំឡើងយំហងពេលដែលព្រះអង្គនិមន្តទៅហ្នឹងយើងនៅតែឮសំឡេងក្មេងយំរងួយអញ្ចឹងទៅអត់ទេពេលដែលអាត្មាដាក់ទៅទីចាក់វិញបានឮឮហើយអាត្មាដាក់ចូលចិត្តលេងឮហ្មងលេងឮអាពេលដែលព្រះអង្គនិមន្តទៅហ្នឹងគឺទៅរោសំឡេងក្មេងយំហ្នឹងណាបបពេលដើមពេលអត់ដាក់ទៅឮលេងយំនេះកុំមិនសំកាត់ទេមិនចំទំកាត់មកអញ្ចឹងកាលណាបអូអញ្ចឹងហើយក៏មិនមានសំឡេងអ្នកចិត្តបងប្អូនប្រជាប្រដ្ឋណានៅចិត្តវត្តហ្នឹងអត់មានទេដឹកគុណណាបបបអូតែប៉ុណ្្នឹងទេដឹកគុណម្ចាស់បបមានតែប៉ុណ្្នឹងយើងកណ្ណាកណ្ណាអញ្ចឹងអរគុណណាដឹកគុណដែលបាននិមន្តចូលរួមប្រកេតពោដឹកគុណជួបតែសេចក្តីសុខសប្បាយកម្លាំងពលំហ្នឹងមាំមួនបបបញោមមិញយើងកណ្ណាក្រាបថ្វាយបង្គំលាដឹកគុណម្ចាស់បបចំណានបងយើងកណ្ណាបងប្អូនប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីត្រឡប់មកវិញនៅក្នុងការផ្សាយផ្ទាល់កម្មវិធីរាត្រីរន្ធត់នេះហើយយ៉ាងណាក៏ដោយខ្ញុំកណាខ្ញុំបាទអ៊ំកុសលក៏សូមឲ្យបងប្អូនធ្វើការពិចារណាកណាការពិចារណាកម្មវិធីរបស់យើងកន្លងមកគឺយើងតែងតែនិយាយហើយជាការប៉ិតទៅលើរឿងរ៉ាវព្រលឹងវិញ្ញាណអមនុស្សគឺពពួកខ្មោចព្រៃបិសាចនេះឯងឬក៏ជំនឿណាមួយនៅតាមស្រុកភូមិបងប្អូនប្រជាពលរដ្ឋมันអត់មានទេនៅតំបន់នេះនៅស្រុកនេះនៃខេត្តមួយនោះវាតែងតែមាននៅជំនឿផ្សេងផ្សេងគ្នាហើយជាមិនផុតអញ្ចឹងបងប្អូនប្រជាពលរដ្ឋយើងលោកតែងតែប្រនិបត្តិក៏ណាលោកតែងតែប្រនិបត្តិឲ្យគោរពបន់ស្រន់សែនព្រេនទៅតាមជំនឿបាទនៃស្រុកភូមិឬក៏ជំនឿតគ្នារៀងរៀងខ្លួនអញ្ចឹងទៅយើងទៅកាន់តំបន់នេះយើងតែងតែមានជំនឿថាកន្លែងហ្នឹងស័ក្តិសិទ្ធយើងទៅកាន់តំបន់នោះបែកខាងនោះយើងតែងតែជឿអីចឹងមួយទៅគឺដើម្បីអីដើម្បីសុំសេចក្តីសុខសบายនឹងឯងសុំភាពចម្រុងចម្រើនជិះឆ្ងាយអំពីឧបទ្រពចង្រៃអីណាមួយចេះមួយចុះពីរចឹងទៅ
ក៏ប៉ុន្តែយ៉ាងណាក៏ដោយសូមបងប្អូនត្រូវថ្លឹងថ្លែងពិចារណាកណាមុននឹងជឿទៅលើអ្វីមួយកុំចេះតែជឿកុំចេះតែស្លងអារម្មណ៍កណាកុំចេះតែជឿអធិស្ឋានកុំចេះតែជឿកុំចេះតែស្លងអារម្មណ៍ទៅតាមការនិយាយទៅតាមរូបភាពណាមួយតិចតួចអីចេះខ្ញុំកណានិយាយនេះជាកណ្ដាលសម្រាប់បងប្អូនប្រិយមិត្តអ្នកស្ដាប់ទីក៏ប៉ុន្តែរាត្រីរន្ធត់ពីវិទ្យុ FM ដែលមានវត្តមានខ្ញុំកណាគឺយើងនៅតែនិយាយអ្វីដែលជាការពិតហើយការនិយាយនេះបងប្អូនជឿមិនជឿក៏វាជារឿងមួយការយល់ឃើញរបស់បងប្អូនទេមិនថ្វីទេក៏ប៉ុន្តែជាការចូលរួមជាទូទៅសូមឲ្យបងប្អូនមានការពិចារណាកុំចេះតែជឿគេកុំចេះតែថាអូគាត់និយាយនឹងទំនោងដែរពីរស់ដែរស្ដាប់ទៅដែរអញ្ចឹងមែនអីជាមួយក៏កុំជឿពេកបាទអញ្ចឹងតោះតែយើងអាចថាយើងឃើញនៅភ្នែកដែរហើយយើងក៏ធ្លាប់ដឹងទោះបីជាយើងមិនបានជួបខ្លួនឯងក៏ប៉ុន្តែតាមរយៈមិត្តភ័ក្ដិសាច់ញាតិបងប្អូនអ្នកជិតខាងឬក៏អាចថាយើងបានមានជាអ្វីមួយដែលយើងយកជាការបានអញ្ចឹងយើងជឿកណាដើម្បីកុំឲ្យថាចេះតែជឿទៅចេះតែជឿវាអត់មានអីមួយដែលជាសមត្ថកម្មនៃជំនឿពិតផនយើងទៅលើរឿងអរអស់ហ្នឹងណាកណាឥឡូវសូមចាប់ការចូលរួមបន្តទៀតសិនបាទជំរាបសួរអាឡូជំរាបសួរអាឡូបាទជំរាបសួរបងទូរស័ព្ទពីខាងណាដែរបាទអូស្ដាប់មិនបានអាឡូជំរាបសួរបាទអាឡូអាឡូបាទបាទដល់ខាងបងបងពិនិត្យវិច័យមើលទូរស័ព្ទបងតិចមើលអាឡូអាឡូណាឥឡូវខ្ញុំសូមផ្ដាច់គាត់វិញណាបងប្អូនណាបាទព្រះបដិស្បាប់ជាទីមេត្រីខ្ញុំសូមលើកយកនៅរឿងរ៉ាវមួយដែលបងប្អូនប្រជាប្រដ្ឋយើងនៅតំបន់នោះគាត់ជឿតើវាពិតជាមានព្រលឹងវិញ្ញាណខ្មោចមែនហើយការចូលរួមខ្ញុំកណាននឹងភ្ជាប់ជួរនៅពេលក្រោយបន្ទាប់ពីខ្ញុំជម្រាបជូននៅការពិតមួយនេះទៅកាន់បងប្អូនប្រិយមិត្តអ្នកស្ដាប់ក្នុងកម្មវិធីបន្តិចសិនបងប្អូនណាបាទនៅតំបន់ហ្នឹងគឺអាចនិយាយបានថាមិនមែនជាទីប្រជុំជនពេកទេហើយក៏មិនមែនជាស្រុកមួយដែលប្រជុំជនពេកដែររៀងនៅជាយហើយក៏រៀងដាច់ស្រយាលផ្ទះបងប្អូនប្រជាប្រដ្ឋយើងមួយអញ្ចឹងទៅរំលងបាទ4 10ម៉ែត្រ20ម៉ែត្រអញ្ចឹងទៅបានមានមួយទៀតទៅក៏មិនមែនជាភូមិមួយដែលជុំគ្នាអីពេកទេអញ្ចឹង
នៅរាល់ពេលដែលពេលយប់អីចេះតថាព្រះអាទិត្យរៀបលិចហើយគឺបងប្អូនពិតជាប្រត់លោកចូលសម្រាប់សម្រានជុំកូនចៅនៅក្នុងផ្ទះបាត់ទៅហើយបាទលោកចូលទៅជួបជុំគ្នាបាត់ទៅហើយគ្រួសារគាត់រៀងៗខ្លួនទៅហើយហើយនៅទីនោះបងប្អូនអាចនិយាយបានថាមានជំនឿខ្លាំងណាស់តែមានរឿងអីមួយបងប្អូនវាជាប្រត់ហ្នឹងគឺថាលោកស្រស់គ្នាជួយគ្នាជំនឿគឺជំនឿដូចគ្នាអីចឹងទៅបាទនៅពេលមួយហ្នឹងមានអ្នកភូមិម្នាក់ដែលគាត់មានជំងឺមួយព្យាបាលបានទេហើយក៏បានស្លាប់បាត់បង់ជីវិតទៅក្នុងវ័យខ្ទង់ជា50ជាងឆ្នាំកណ្ដាហើយជាមនុស្សស្រីអ៊ំស្រីបាទបាទតែកូនចៅគឺអស់លទ្ធភាពហើយហើយណាមួយស្ថានភាពជំងឺនឹងក៏ដណ្ដាបដែរបានបាត់បង់ជីវិតចឹងទៅក៏យើងធម្មតាទេនៅពេលហ្នឹងគឺអ្នកស្រុកអ្នកភូមិទោះបីយ៉ាងណាក៏គឺស្កាត់ទៅហើយជុំគ្នាដើម្បីជួយម្ដាយមួយជើងម្នាក់បាទរៀបចំពិធីបុណ្យតាមបែបប្រពៃណីចឹងណាបងប្អូនបាទនៅពេលដែលឲ្យទុកក៏មិនយូរដែរដូចជាទុកត្រឹមតែមួយយប់អីចឹងទេបាទស្អែកឡើងហ្នឹងក៏បូជាអីចឹងទៅបាទការដែលហែសពទៅបូជាហ្នឹងគឺធ្វើតាមប្រពៃណីអញ្ចឹងបាទហែចេញពីផ្ទះសពហ្នឹងទៅកាន់ទីវត្តអារាមអញ្ចឹងទៅក៏យើងប្រតិះសិនហើយប្រសងលោកសូនមានអាចារ្យរៀបចំកម្មវិធីហើយក៏រំលាយសពនឹងធម្មតាបាទកូនចៅហ្នឹងក៏បានរៀបចំយកធម្មតាហ្នឹងក៏មកកាន់គេឋានអញ្ចឹងទៅកណារំលងបានរយៈពេលដូចជាបន្ទាប់ពីរំលីសសពនឹងហើយកម្មវិធីបុណ្យនឹងក៏បានចប់ទៅមិនដល់មួយសប្តាហ៍ផងបាទការដែលលើកតតគ្នាដូចជាវាជាច្រើនផ្ទះដែរដូចជាត្រឹមតែ3ថ្ងៃអីទេកណា3ថ្ងៃហ្នឹងជាពិសេសពេលយប់អញ្ចឹងចន្លោះពីម៉ោងមកដល់ជាងមកដល់ជាង7:10ហើយបើសិនជាយើងនិយាយនៅក្នុងក្រុងអត់ផ្លៃទេវានៅតែលឺអ៊ូអអញ្ចឹងបើនៅខែស្ងាត់ឈឹងហ្មងបាទគឺថាពេលហ្នឹងស្ងាត់ណាស់ប៉ុន្តែលឺកណាផ្ទះមួយហ្នឹងក៏គាត់បាននិយាយថាឮសំឡេងអមឮសំឡេងវិញហ្នឹងចុះការគាត់នៅរស់គាត់នេះដែរហ្នឹងរស់រាយដើរផ្ទះមួយទៅលេងអីចឹងណាឬក៏មានកម្មវិធីបុណ្យអីចឹងនៅផ្ទះនៅអីឬក៏ផ្ទះខ្លះការកូននៅផ្ទះខ្លះរៀបចំពិធីណាមួយចឹងគឺអ៊ូអោបងប្អូនប្រជាប្រដ្ឋយើងអ្នកតាមខេត្តចឹងឮសំឡេង
កូនណាលើកសិលេងហៅឈ្មោះអញ្ចឹងណាហៅឈ្មោះអ្នកចាប់ផ្ទះហ្នឹងបងប្អូនបើសិនជាយើងសម័យដាក់អារម្មណ៍បិទផ្ទៃសម័យបើសិនជាយើងថត់នៅក្នុងពេលវេលាហ្នឹងយប់ថ្មមកដណ្ដប់មកដណ្ដប់ជាងហ្នឹងណាហើយនៅពេលដែលឮសំឡេងដែលយើងកំពុងតែគេងនៅក្នុងផ្ទះឈើផងយើងដែលហៅសំឡេងយើងល្វើយល្វើយពេលថ្មហ្នឹងណាហើយស្របពេលដែលត្រកភូមិយើងមានអ្នកស្លាប់អញ្ចឹងគឺថាព្រឺឆ្អឹងខ្នងហ្មងគាត់ថាឮសំឡេងអញ្ចឹងហៅតែ3ម៉ាត់ទេឈ្មោះអញ្ចឹងណាហៅល្វើយអញ្ចឹងប្រហែលជាប្រមាណវិនាទីក្រោយមកហៅម្ដងទៀតបើហៅម្ដងទៀតល្វើយទៅមកខ្យល់អញ្ចឹងទៅហៅម្ដងទៀតបាទយើងអត់ឆ្លើយទេតែក៏កុំឆ្លើយដែរកុំឆ្លើយឆ្លងឲ្យសោះនេះគ្រាន់តែយើងចង់ប្រាប់អញ្ចឹងណាក៏ស្ងាត់ទៅរំលងមួយថ្ងៃទៀតទៅកាន់ផ្ទះអ្នកថ្មីហ่ะផ្ទះមួយទៀតហ่ะដូចគ្នាអញ្ចឹងបាទមានពេលមួយនឹងបានពន្យល់សពណាមកប្រាប់អំម្នាក់ដែលបានរៀបរាប់ការពិតនេះបញ្ញោសពដែលគាត់ជាមនុស្សវ័យស្បាលគ្នាណាអាសាទៅវត្តទៅវាចាក់ទុំជជែកគ្នាលេងពេលខ្ទង់ហាហុកអីដូចគ្នាហ្នឹងហើយជាមិត្តភក្តិដែរបានបញ្ញោសពណានៅក្នុងយោសពទេវាមិនមែនជាការជួបពិតប្រាកដទេគ្រាន់តែជាក្នុងយោសពបាទថាព្រលឹងវិញ្ញាណហ្នឹងទទួលហើយទទួលថាខ្លួននឹងបានចែកឋានទៅហើយក៏បានប្រាប់ថាអើយបានថ្ងៃសិលថ្ងៃអីប្រាប់កូនចៅគាត់ផងហើយយកបាយចង្ហាន់នឹងទៅប្រគេនប្រសង់វេឲ្យគាត់ផងព្រោះអីគាត់នៅនោះដូចជាញ៉ាំឬក៏ទទួលទាននឹងដូចជាមិនបានគ្រប់គ្រាន់អីទេខ្វះមុខខ្វះក្រោយអញ្ចឹងណានេះព្រលឹងវិញ្ញាណពយល់សពមកអញ្ចឹងយើងឲ្យថាវាជាការពិតទេយើងមិនអាចនិយាយបានទេគ្រាន់តែថាយើងជួបនៅក្នុងសុបិនប៉ុន្តែសម្រាប់ខ្ញុំកណាយល់ឃើញថាព្រលឹងវិញ្ញាណហ្នឹងឯងមកប្រាប់ហើយមកប្រាប់មិត្តភក្តិហ្នឹងឯងមិនទៅប្រាប់កូនចៅទេព្រោះកាដាដែលគាត់ស្និទ្ធស្នាលគាត់អាសានៅជាមួយអ្នកណាញឹកញាប់និយាយលេងប្រាប់ពីនេះពីនោះឲ្យគ្នាទៅវិញទៅមកគឺព្រលឹងវិញ្ញាណហ្នឹងគឺដូចទៅរោអ្នកហ្នឹងឯងបាទកូនចៅគឺជារឿងកូនចៅបាទប្រាប់អញ្ចឹងបាទបាទគាត់ចាប់ផ្ដើមព្រឺសម្បល់ខ្ញានៅក្នុងហ្នឹងក៏ភ្ញាក់ដឹងខ្លួនកត្រាក់អញ្ចឹងទៅបើភ្នែកក្លោតឡោតបាទគាត់ថាអូបាទគាត់មកប្រាប់អញ្ចឹងណាក៏សម្រាកទៅវិញអញ្ចឹងទៅក៏ស្អែកឡើងក៏ទៅកាន់ផ្ទះកូនគាត់ហ្នឹងផ្ទះគាត់ហ្នឹងប
បាទប្រាប់ទៅគឺថាកូនចៅដូចជាមិនបានចាប់អារម្មណ៍ទេបានបានចាប់អារម្មណ៍មែនថាសែនព្រេនអីចឹងណាក៏ថាលោកទៅនឹងបានក្តីសុខបានអីចឹងហើយបានអញ្ចឹងចាំបាល់ដល់ទៅថ្ងៃភ្ជុំភ្ជួរឬក៏ថ្ងៃបុណ្យទានណាមួយធំដុំបានគាត់ធ្វើអញ្ចឹងអូណាអញ្ចឹងក៏គាត់រៀបរាប់ប្រាប់កូនចៅគាត់តាមនឹងទៅកណារៀបរាប់ថាអូម៉ាក់ក្មួយឯងនេះបានមកឲ្យចេះមួយចុះពីរថាបានទេហើយឲ្យធ្វើបន់បាយទឹកទៅបានក៏ឲ្យកូនចាស់នឹងរៀបចំធ្វើអញ្ចឹងទៅបាទក៏ធ្វើទៅតាមនឹងទៅហើយក៏ស្ងាត់អាសំឡេងតាដាហៅឈ្មោះគេហៅគេនៅតាមផ្ទះតាមភូមិពីពេលនឹងតទៅអានេះបើយើងនិយាយទៅគឺថាសពហ្នឹងគឺទៅមិនតាន់ស្ងប់សុខបាទឬក៏មិនតាន់ទទួលបានអ្វីដែលជាមគ្គផលគាត់ចង់បានអីចឹងចឹងយើងត្រឡប់មកវិញការដែលមនុស្សបានស្លាប់ទៅហើយវាសូន្យសងហើយអ្នកណាក៏ដូចគ្នាដែរចុងក្រោយសល់តែឆ្អឹងឆ្អឹងហ្នឹងក៏វាពុកផុយនិងរលាយបាត់ទៅទៀតវាគ្មាននៅលើលោកនេះទៀតទេបាទមានតែរូបថតឬក៏មានតែគេឈ្មោះអីដែលយើងនៅរហូតចប់តទៅបាទអក៏ប៉ុន្តែព្រលឹងវិញ្ញាណនេះវានៅតែមានរហូតមកដល់បច្ចុប្បន្នយើងនេះបាទទោះបីជាអ្នកខ្លះក៏គាត់ឆ្ងល់ថាអីមនុស្សស្លាប់ទៅហើយមានអីទៀតចាប់ជាតិអីហើយប៉ិនអាយមិនខុសទេនេះជារូបភាពមួយដែលយើងដឹងឮតតគ្នាហើយក៏យើងមិនដឹងថាពេលដែលស្លាប់នឹងទៅជាស្អីទៀតដែរក៏អត់ដឹងដូចតែគ្នានឹងក៏ប៉ុន្តែជាការជំនឿតគ្នានឹងការដឹងតគ្នាគឺយើងដឹងថាមនុស្សស្លាប់ទៅហើយគឺទៅហើយបាទទៅកាន់ឋានសួគ៌ទៅកាន់បរមលោករួចទៅហើយក៏ប៉ុន្តែព្រលឹងវិញ្ញាណសណ្ដានអាក្រក់ពពុះអមនុស្សហ្នឹងណាដែលយើងមើលមិនឃើញទេបងប្អូនដូចយើងកំពុងតែនិយាយគ្នាស្ដាប់គ្នានេះក៏អាចថានៅក្បែរយើងគឺយើងមើលមិនដឹងសួរថាមកពីណាពួកអស់ហ្នឹងចម្រៀងហ្នឹងឯងនៅក្បែរខាងយើងអ្នកថែរក្សាផ្ទះសម្បែងយើងទ្រព្យសម្បត្តិឯងយើងហ្នឹងឯងកំពុងតែអង្គុយក្បែរក៏យើងមើលមិនឃើញកណានេះវាជារឿងរ៉ាវមួយណាដែលខ្ញុំកណាក្រាន់តែចៃរំលែកទៅដល់បងប្អូនប្រិមត្តអ្នកស្ដាប់ឲ្យបានដឹងថារឿងរ៉ាវហ្នឹងវាអញ្ចឹងតគ្នាមកដែលយើងឮមកអញ្ចឹងបាទប៉ុន្តែកន្លែងមួយដែលយើងចង់ចែករំលែកទៅកាន់អ្នកស្ដាប់ទៀតអារម្មណ៍បាទដែលយើងទទួលបាននឹងបានដឹងក៏វាមិនខុសគ្នាដែរថ្មីថ្មីបើសិនជាថ្មីថ្មីដែលស្លាប់ទៅព្រលឹងវិញ្ញាណអត់ទៅណាទេវល់នៅនឹងកវ៉ែលនៅទៅនឹងជាពិសេសនឹងកវ៉ែលវល់តែជុំកូនចៅ
ស្វាមីភរិយាបងប្អូននៅទាំងថ្ងៃហ្នឹងណាព្រៀមព្រៀមថ្មីថ្មីបាទនេះគឺជារឿងមួយហើយនិយាយអំពីជំនឿវិញតើតឹងនេះខ្ញុំនឹងនិយាយជម្រាបជូនបងប្អូននៅពេលបន្តិចទៀតឬក៏បន្តទៀតដែលជាជំនឿមួយទៅលើពពួកអមនុស្សនេះឬក៏ជំនឿខ្មោចព្រាយនេះបន្តទៀតបាទអំពីប្រទេសជិតខាងឬក៏ដែលយើងបានដឹងមកណាបាទស្រាវជ្រាវមកក៏ដូចជាយើងបានទទួលយីព័ត៌មានមកដើម្បីធ្វើយ៉ាងណាចែករំលែកទៅកាន់បងប្អូនអ្នកស្ដាប់បន្តិចទៀតនេះឬក៏អាចតាមមកក្រោយបន្តិចហើយឆ្លៀតពេលនេះយើងក៏បន្តការផ្ចប់ការចូលរួមបន្តទៀតសិនដោយសារតែអាចថាបងប្អូនព្រមអ្នកស្ដាប់ប្រសងលោកមាននឹងការពិតបន្តទៀតកណាដើម្បីឲ្យចែករំលែកមកកាន់ការផ្សាយយើងអញ្ចឹងយើងក៏ផ្ចប់ការចូលរួមជូនបាទអញ្ចឹងលេខទូរស័ព្ទយើងគឺមាននៅ2ខ្សែកណ្ណាពីប្រព័ន្ធហ្នឹងគឺប្រព័ន្ធ smart លោកអ្នកអាចទូរស័ព្ទចូលលេខ016កណ្ណា016 66 10 55ឬក៏ cell card 099 099ហ្នឹង66 10 55ដែរកណ្ណាអឡូជម្រាបសួរបាទបាទអរគុណបងអូនកំពុងតែស្ដាប់តាមអ៊ីនធឺណិតទេណាហ្នឹងហើយវាខុសសម្លេងគ្នាបន្តិចណាហើយជួយជួយបន្ថយសម្លេងទូចឲ្យបងបន្តិចមកហើយទូរស័ព្ទពីខាងណាបងបាទទូរស័ព្ទពីខាងណាទូរស័ព្ទមកពីអឺមកពីខាងណាវិញបងស្ដាប់អត់បានមកមកទៅអូសៃបងអូនៅខាងអូសៃណាបាទយើងនៅពេញក្បែរគ្នាទេស្ដាប់លឺច្បាស់កំពុងតែស្ដាប់ម្នាក់ឯងទេណាឥឡូវហ្នឹងតាមបងសំនេះហើយបងអញ្ចឹងហើយបងអូនចូលរួមនេះពិតជាជីជាអើយមើលទៅថាមានព្រលឹងខ្មោចឯនេះសម្រាប់ខ្ញុំធ្លាប់ជួបកាន់ឯងមួយកាលពីយានកូនបាទបាទយ៉ាងណាទៅបងអូនអឺខ្ញុំថាគាត់គាត់ខ្លួនសាយតោះមកគឺមានបងប្អូនគាត់មកឆែកឯមុនពេលដែលគាត់ចែកឋានហ្នឹងគឺម្នាក់ម្នាក់នឹងអង្គុយមើលទូទុំជុំគ្នាណាបងអូអត់ដឹងតែគាត់ចែកឋានទេអត់ដឹងទេព្រោះគាត់ឡើងវិញឡើងមកលេងនៅខេត្តហើយកាលហ្នឹងសម័យបច្ចេកវិទ្យាទូរស័ព្ទហ្នឹងគឺគេមិនស្គាល់ទេណាបាទបាទបាទហើយនៅពេលជុំទៅម្នាក់ម្នាក់នៅទាំងអង្គុយមើលទូទុំជុំគ្នាខ្ញុំយកឡើងខ្ទង់មក9មក10យកហ្នឹងនឹងសម្លេងគាត់អ្នកកណ្ដាលតាមមនុស្សហាយបងអូហើយលោកលោកហាយឈ្មោះគុំព្រៀននៅផ្ទះហ្នឹងបាទបាទហើយដល់ពេលអញ្ចឹងតើពួកខ្ញុំអ្នកផ្ទះហ្នឹងមកវាបើកវិញហមមើលពេលខំចុះមើលក្រុមផ្ទះទៀតគេហៅថាមានបងប្អូនអីចឹងហ្នឹងបងបាទបាទហើយដល់ទៅសួរអត់ឃើញអត់ឃើញមានអ្នកហាយអពីយើងឡើងមកលើផ្ទះអស់ហើយមកស្ទុបលើទៀតអូបាទអពីលើយើងទៅក៏កថាថាជាមានអ្នកណាហៅច្រឡំមួយយ៉ាងណាបងបាទហើយក៏នាំគ្នាចូលគេដល់ទៅក្រុមឡើងសួរអ្នកចិត្តខាងគេថាអត់មានលើខ្លួនឯងទេបង
អត់លើកសំឡេងទេបាទបាទទទួលបានហើយបន្ទាប់ពីថ្ងៃហ្នឹងតើជា2ថ្ងៃស្រាប់តែតែនៅខែហ្នឹងបងប្អូនហ្នឹងក៏ខំមកស្រួលថាមានឃើញអំស្រីក៏ឡើងមកលេងអញ្ចឹងណាបាទអាហើយពួកខ្ញុំថាអត់ទេអត់មានអីបងអត់ដឹងតែទៅពេញសំដងណាស់នោមីឆាមកថាបាត់គាត់អូអត់ទេអត់តាមបោះតាមទីប្រទៅចុងក្រោយឃើញឃើញគេប្រាប់ថាមានបានមួយនោះមានអ្នកខូចណាស់ច្រើនចោលចឹងបាទហើយដល់ចុងក្រោយបានតែបានច្រើនមកវិញមិនចឹងសពនឹងវាវាអូគេបូជាហើយគេចាំសាច់ញាតិអត់ទទួលបានណាអត់ទៅយកបើយើងទឹកសាកសពទៅវាអាចថាស្អុយរលួយមានស្គាល់ផងបងអូចឹងហើយយើងបានត្រឹមទៅយកធាតគាត់ទេយកទៅចាំមកវិញតែពេលហ្នឹងគាត់បានឲ្យសាច់ញាតិនេះមានអារម្មណ៍មួយថាអីទេកាត់ឡើងនៅព្រឹត្តិការណ៍អីមួយទេដូចជាប្អូនដែលជាសាច់ញាតិផ្ទាល់ណាមុនណែនឹងនិយាយខ្ញុំយល់សពឃើញគាត់មកលេងអញ្ចឹងបាទឃើញគាត់យកធោះផ្លែឈើទៅធោះអីមកអញ្ចឹងណាបាទបាទបើធម្មតាអ្នកជិតការទៅឡើងមកអញ្ចឹងក៏មានអីផ្សាយទៅតាមផ្លែឈើហ្នឹងជូនកូនចៅហ្នឹងបាទបាទតែប៉ុណ្ណឹងណាដែលយើងទទួលបានគាត់ចុងក្រោយគួរឲ្យសោកស្ដាយមែនទេកាន់តែយើងយកមកធ្វើបន់ឧបកិច្ចធ្វើបន់ជូនលោកទៅហ្នឹងហើយអរគុណណាបងអូនណាដែលបានជួយរួមចង់សួរមួយចំណងថាមានណាបងស្រីបានទៅចង់សួរថាបើលើចឹងអាចដល់បាយមិនកាពីបងចង់និយាយថាតើសត្វដែលយើងសម្លាប់ហ៎សត្វដែលយើងសម្លាប់នឹងតើបលឹងវិញ្ញាណវាយ៉ាងម៉េចបាទសង្ឃឹមថាមានលោកបងលោកបងណាដែលគាត់ដឹងរឿងហ្នឹងអាចជួយបកស្រាយបានទៅព្រោះងាយយើងឃើញក្នុងយើងសម្រាប់សត្វអត់រឿងមុខអូខេតែប៉ុណ្្នឹងឯណាបាទបាទបាទហ្នឹងហើយអរគុណណាបងណាជួយពោសុខសប្បាយសេរីសុស្ដីតទៅបាទអរគុណបងបាទបាទសំណួរកត់ក៏ម្យ៉ាងសម្រាប់ឲ្យយើងទាំងអស់គ្នាយើងអាចថាស្ដាប់ឲ្យពិចារណាហើយបើមានបងប្អូនណាលោកបានដឹងបានអីប្រសងកណាគុណម្ចាស់លោកអាចចូលរួមបន្ថែមមើលវាមិនខុសទេព្រលឹងវិញ្ញាណជីវិតជីវិតមួយសត្វណាក៏ជីវិតដែរនេះបាទជីវិតដូចតែគ្នាទេអញ្ចឹងបន្តាមនុស្សយើងក៏ជាក៏មានជីវិតមួយសត្វក៏វាមានជីវិតមួយហើយមនុស្សយើងក៏ខ្ញុំកណាជឿតាមបងប្អូនដែលជាសសានុសិស្សដឹងឯងមនុស្សយើងក៏ជាសត្វដែរកណាយើងជាថនិកសត្វដូចជារៀននៅណាបើសិនជានិយាយខុសជាស្រ័យទៅកាន់លោកគ្រូអ្នកគ្រូផងសុំទោស
ពូរៀនចប់នឹងវារាប់ឆ្នាំហើយហើយបងប្អូនបងប្អូនដឹងក៏យីខកអីសុំទោសហើយខ្ញុំគាត់តែចង់និយាយថាមនុស្សយើងក៏ជាឋានៈកស័តដែរមែនណាគាត់ជាឋានៈកស័តឋានៈខ្ពស់ដែលមានវិចារណញ្ញាណគាត់ណាដឹងខុសដឹងត្រូវដឹងក្តៅដឹងតិចដឹងរាក់ដឹងជ្រៅបានវាខុសពីសត្វទូទៅឋានៈទាបនឹងបានដែលមានជីវិតដូចតែគ្នាគាត់និយាយថាសត្វគោក្របីឆ្កែឆ្មាគឺជាសត្វទាំងហ្នឹងដែលมันមានស្គាល់អ្វីទេតែមានជីវិតបើយើងក៏ជាសត្វដែលយើងស្គាល់ពុកម្ដាយបងប្អូនសាច់ញាតិណាវានៅតែមានពួកសណ្ដានដេរិឆានជាមនុស្សនេះដែលវានៅតែឆ្លៀតឱកាសបំផ្លាញអនាគតកូនឯងអញ្ចឹងទៅវាមានហ្នឹងវាអញ្ចឹងសត្វហ្នឹងយើងឃើញកន្លោមកណាដូចវាលះហេមលះហាមពេកអីអាហ្នឹងខ្ញុំមិនចង់និយាយទេវាជាទំនៀមអារម្មណ៍មួយអាណិតខាងជនរងគ្រោះកណាឯគ្នាមិនខ្លាចមិនអញ្ចឹងបងប្អូនគ្នាមិនខ្លាចមិនបើជួងការកាន់កបិតកាន់ផ្កាក់មុខគ្នាឬក៏អំណាចដែលជាឪពុកខ្វះការឃុំគ្រងអារម្មណ៍ខ្លួនឯងទៅបំផ្លាញយើងឃើញហើយស្ដែងហ្នឹងហើយហ្នឹងដែលថាយើងកុំពេលខ្លះកុំយីអូមកបាំងជុំចិត្តអត់ទេកណាមកពីខ្លួនយើងនឹងវាបាទគុំជានិយាយទៅវាជាទៅវិញអញ្ចឹងបន្តថាបងប្អូនគឺជីវិតគឺដូចតែគ្នាទេយ៉ាងណាក៏ដោយធ្វើមិនទេសាខ្លះវាជាច្បាប់ធម្មជាតិដែលកើតមកតម្រូវទៅជាចំណីអាហាររបស់មនុស្សបាទដែលជៀសមិនផុតដែលវាចាំបាច់ត្រូវតែទទួលយកការពិតបែបហ្នឹងណាដូចជាសត្វគូអាហ្នឹងយើងទទួលទាននៅសាច់ដើម្បីទ្រទ្រង់សារពាង្គកាយជីវិតយើងប្រចាំថ្ងៃផ្សេងផ្សេងហ្នឹងគឺសត្វដែលកើតមកហើយគឺដើម្បីតែជាចំណីអាហាររបស់មនុស្សលោកបាទគោជ្រូកប៉ុន្តែយ៉ាងណាក៏ដោយយើងកុំប្រមាថជីវិតសូម្បីតែសម្ោចហ្នឹងណាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានលើកឡើងដែរដូចគ្នាជីវិតដូចគ្នាតែកុំប្រមាថប៉ុន្តែយើងទទួលស្គាល់អ្វីដែលជាការពិតដែលកើតមកហើយយើងនឹងទទួលអ្វីសម្រាប់ជីវិតមួយនឹងឥឡូវនេះខ្ញុំកណាក៏សូមចាប់ការជួបរួមបន្តទៀតបាទអាឡូជម្រាបសួរបាទអាឡូជម្រាបសួរបងប្រុសអរគុណបងអូនទូរស័ព្ទពីខាងណាទូរស័ព្ទពីខាងណាបងអូនអូបងប្រុសឡាយហ្នឹងឡាយតាម Facebook ហ្នឹងនេះអត់នេះផងបងត្រឹមត្រូវហើយបងអូនវាខុសគ្នាជ្រាកគ្នាបន្តិចដោយសារតែការផ្សាយអ៊ីនធឺណិតវាអាចថារំលង 3-4 វិនាទីយើងលឺមុនអ៊ីនធឺណិតបានលឺក្រោយបន្តិចទេហ្នឹងហើយហ្នឹងហើយបងហើយទូរស័ព្ទពីខាងណាមកមកវិញខ្ញុំខលពីខាងម្ដងពេលលោកសង់ទៅបងម្ដងពេលលោកសង់ណាបាទបាទបាទអរគុណហើយបងអូនប្រុសមានអីចូលរួមឬក៏ចង់ឆ្លើយសំណួរបងអូនប្រុសមុនហ្នឹងក៏អាចចូលរួមបានណាអូអធិស្ឋានបងអាចមានប្រសាសន៍លើជាងនេះទីបានទេបងអញ្ចឹងឥឡូវទទួលបានទេបងអូនទទួលបានទេប
តាចូលបានបងហ្នឹងអញ្ចឹងបងចូលរួមមកមានអីលើកឡើងឬក៏អូមានរឿងគាត់ជួបប្រជាខ្លួនឯងផងខ្លួនចង់ចែកលេខក្នុងកម្មវិធីបងមួយបងបាទបាទសូមចាប់ផ្ដើមចុះបងចាប់ផ្ដើមចុះរឿងហ្នឹងគឺចេះទេបងនៅម្ដុំតែបងប្អូនហ្នឹងប្រហែលខែមុននេះហ្នឹងមានតែខ្ញុំនិយាយអីអស់ហ្មងទៅព្រោះអីខ្ញុំឡើងមករៀននៅភ្នំពេញហ្នឹងខ្ញុំមកជួបកាសទៀតនៅបងបាទបាទបានដល់ហើយទៅចាប់ប្រហែលខែមុននេះអាចារ្យរបស់ខ្ញុំហ្នឹងគាត់មានបញ្ហាវិសាថានិយាយថាដូចជាខ្មោចងងអញ្ចឹងចឹងបងណាអូបាទបាទបាទដល់ហើយទៅប៉ិនឡូវហ្នឹងអត់មានអីថាឲ្យខ្លាចខ្ញុំដល់ទេតែគាត់មនុស្សចាស់ណាគឺកាច់ចក្រានគេបងប្រុសខ្មោចហ្នឹងពលឹងហ្នឹងវាតែកាច់ចក្រានគេឲ្យឆេះហ៎បាទកាច់កាច់កាច់ចក្រានយ៉ាងយើងហ្នឹងឡោះពោះពោះពោះអត់មានដូចពូនេះគាត់ផ្ទៃអូអូអូបាទដល់ហើយទៅគាត់ក៏បានមកពាក្យសារមួយពួកខ្ញុំណាហើយគាត់យកចក្រានគាត់ឈីយកមកផ្ញើកន្លែងខ្ញុំណាបន្ទប់ហ្នឹងបាទដល់ហើយនៅបន្ទប់របស់ខ្ញុំហ្នឹងបងប្រុសម្នាក់បងប្រុសហ្នឹងគាត់ទំតែលាចាក់ពីខាបាត់មកម្នាក់ដែរណាគាត់ខោអាប់គេជើជ្រះបាទហ្នឹងហើយបាទមកនៅជុំគ្នាអញ្ចឹងទៅណាយើងនៅស្វ័យសិក្សាបន្តែពេលដែលយកចង្កានចាស់ហ្នឹងក៏ដាក់មានអារម្មណ៍ថាដូចជានៅអត់សុខក្នុងផ្ទះហ្នឹងហ៎បងអូអត់បាទដូចយើងប្រកាសថាដេកអត់លក់អីចឹងអញ្ចឹងវាមានដើមហេតុពីអាចការងារហ្នឹងហើយណាបាទបាទបាទហើយយកចេញមកខែទាំង2នៃចង្កានចាស់ហ្នឹងបាទហើយគឺថាម៉ោង12ជាងហ្នឹង12ជាង71ហ្នឹងគឺចង្កានចាស់ហ្នឹងគឺកាច់អូតូខ្លួនឯងហ្មងជុំបាទកាច់ចាស់ផ្ទាត់ដល់លន់ទៅចាស់ចាស់ទៅគាត់ក៏ហៅខ្ញុំមកហៅខ្ញុំមកទៅពួកខ្ញុំហ្នឹងមកមានសោតហៅថាគាត់មានសហផ្សាយហ៎បងមេតាផ្សាយឲ្យធូបធូតធំមេតាផ្សាយឲ្យទៅគាត់ស្ងប់មករយៈទៅអញ្ចឹងតែហ្នឹងលឺទៀតអញ្ចឹងរហូតជាប់គ្នាជាង3-4ថ្ងៃបងបាទបាទបាទដល់ហើយទៅគាត់សញ្ញាថានិមន្តលោកមកធ្វើបន់អត់ទីសារបានចូលអីអើទៅបានឆាតខុសទៅឥឡូវហ្នឹងហើយចក្រានគេហ្នឹងអត់មានយកទៅណាទេនៅទៅទុកប្រើប្រាស់នៅឡើយទេអាហ្នឹងយើងទុកប្រើទៅហើយយើងគាត់ថានិមន្តប្រសងឲ្យបញ្ជូនវិញ្ញាណខណ្ឌហ្នឹងឲ្យទៅស្ងប់សុខទៅណាបាទបាទអូហ្នឹងហើយម្យ៉ាងហ្នឹងជួកាអាចថាវារឿងរ៉ាវណាមួយអញ្ចឹងណាហ្នឹងហើយហ្នឹងហើយបងហ្នឹងហើយអរគុណណាបងអូនប្រុសណាហើយជូនពរឲ្យការសិក្សានឹងជោគជ័យហើយសុវត្ថិភាពបាទសម្រាប់អរគុណអរគុណបាទជម្រាបលាបាទហ្នឹងហើយអាហ្នឹងវាជារឿងរ៉ាវមួយដែលយើងបានស្ដាប់បងអូនលើកឡើងបាទដោយតែខ្ញុំបានជម្រាបជូនទៅដល់បងប្អូនអញ្ចឹងថាខ្ញុំនឹងមានរឿងរ៉ាវដើម្បីអធិប្បាយជូនលោកអ្នកពិចារណាស្ដាប់ហើយអាចពិចារណាតាមការយករៀងៗខ្លួនអំពីជំនឿនេះបន្តទៀតឬក៏យើងនឹងចាប់ការចូលរួមជូនបងប្អូនដែលលោកកំពុងតែតាមដានស្ដាប់ហើយចង់ចែករំលែកនៅពេលបន្តិចទៀតនេះដោយសារតែយើងផ្សាយ2ម៉ោងអាចថាសូមឆ្លងម៉ោងបន្តិចកាលណាសូមឆ្លងម៉ោងនៅចន្លោះម៉ោង10ម៉ោងដល់យប់ដែលយើងនឹងផ្សាយមួយម៉ោងទៀតព្រោះយើងផ្សាយ2ម៉ោងជូនប្រិមិត្តយើងអញ្ចឹងរឿងរ៉ាវព្រលឹងវិញ្ញាណនេះវាមានហើយខ្ញុំថ្មីថ្មីនេះជួបប្អូនម្នាក់ដែលគាត់អូឃើញគាត់ឡើងស្លីស្លាំងមែនទែនកណាហើយសួរថាម៉េចកើតអីគាត់ថាគាត់ឃើញខ្មោចជំនាញ
សួរថាម៉េចបានអញ្ចឹងគាត់ថាគាត់មិនដែលឃើញទេពីមុនមកហើយក៏គាត់ជឿធ្វើគាត់រអាខ្លាចមកដល់ហើយហើយសួរថាមិនគេមិនធ្វើអីទេគាត់ថាធ្វើម៉េចបើយើងឃើញវាខុសគ្នាមួយមនុស្សមួយពលិកមនុស្សណាបាទហើយបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ដែលកំពុងតែទស្សនាហ្នឹងបើសិនជាមានអីសួរឬក៏មានអីចង់លើកឡើងលោកតសេចាស់ក្នុងនឹងចាស់បាទហើយក៏អាចបន្តការចែករំលែកការផ្សាយវិញនេះយើងតគ្នាស្ដាប់ពួកយើងនៅសមមួយម៉ោងទៀតណាកណ្ណាយើងនៅសល់មួយម៉ោងទៀតគឺអាចថាសុំពេលវេលា 3-4 នាទីហើយឆ្លងម៉ោងហើយបន្តិចទេអញ្ចឹងយើងនឹងបន្តជួបគ្នាបន្តិចទៀតយើងកុំទៅណាហើយយើងនឹងស្ដាប់ការពិតទៅលើរឿងរ៉ាវជាច្រើនទៀតដែលកម្មវិធីយើងមានចែកជូនហើយនឹងការចូលរួមបន្តបន្តពីប្រិមិត្តយើងតាណាអញ្ចឹងសូមពេលវេលាឆ្លងម៉ោងបន្តិចសិនហើយបន្តិចទៀតយើងនឹងជួបគ្នាម៉ោងទី2នៅពេលនេះម៉ោង22ម៉ោងក្នុងបន្ទប់ផ្សាយវិទ្យុ VO FM កសលកសុំអនុញ្ញាតក្រាបថ្វាយបង្គំព្រះសង្ឃកណាគុណម្ចាស់ក៏ដូចជាជម្រាបសួរបងប្អូនព្រះមនៈស្ដាប់ទាំងការស្ដាប់តាមវិទ្យុ VO FM យើងសឹងតែគ្រប់ដណ្ដប់ទូទាំងប្រទេសហើយហើយនឹងការស្ដាប់តាមរយៈ website ក៏ដូចជាបងប្អូនដែលលោកកំពុងតែតាមដានស្ដាប់ក្នុងការ live តាមរយៈ page Facebook VO FM Radio ទាំងអស់មិនថាបងប្អូនក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសទេជាថ្មីសម្រាប់ការផ្សាយបន្តវគ្គទី2ម៉ោងទី2នេះបាទកណ្ណាអញ្ចឹងរាត្រីនេះគឺយើងត្រូវនឹងរាត្រីទី1កើតខែពិសាខឆ្នាំកុលឯកសារពុទ្ធសករាជ2562ហើយក៏ត្រូវនឹងរាត្រីថ្ងៃសៅរ៍ទី4ខែឧសភាគ្រិស្តសករាជ2019កណ្ណាអញ្ចឹងយើងជួបគ្នារយៈពេល1ម៉ោងទៀតបាទម៉ោងទី1យើងរំលងទៅហើយលឿនណាស់កណ្ណាព្រះបណ្ឌិតស្ដាប់ចាប់ពីវេលាម៉ោង9រហូតដល់ម៉ោង10ឥឡូវយើងបន្តពីម៉ោងនេះតទៅរហូតដល់ម៉ោង10យប់ហើយពេលវេលាយើងនៅសល់ច្រើនបន្តទៀតតែព្រឹកមិញយើងក៏អាចបន្តចូលរួមឬក៏មានអ្វីជាសំណួរសួរបានបាទតាមរយៈលេខទូរស័ព្ទពីប្រព័ន្ធគឺ0166610055ហើយទី2គឺ0 96 66
10គុណនឹង55កណា016ក៏បាន099ក៏បាន66 10គុណ55យើងមានជាសំណួររបស់ប្រិមិត្តយើងដែលគាត់សាសួរដែរនៅក្នុងកាឡាយតាមเพจណាដូចដែលយើងបាននិយាយចឹងបងឈ្មោះជាភាសាថៃប្រហែលជារស់នៅថៃណាបាទហើយក៏កំពុងតែតាមដានស្ដាប់ពួកល្អបានសរសេរហើយនៅក្នុងនឹងបាទតសัตว์ក៏វាមានព្រលឹងវិញ្ញាណផងវាដែរអញ្ចឹងការដែលសត្វនឹងត្រូវបានស្លាប់ដល់ក្នុងរូបភាពណាមួយព្រលឹងវិញ្ញាណវាក៏វាបែបនឹងដូចតែគ្នានឹងបាទដូចយើងដែរឃើញហើយនៅពេលដែលបងប្អូនខ្លះលោកធ្វើដំណើរអញ្ចឹងទៅសัตว์ខ្លះរត់ចូលឡានគាត់រត់ចូលម៉ូតូគាត់បុកស្លាប់អស់ហ្នឹងឯងដែលជាព្រលឹងវិញ្ញាណរបស់សត្វតៃហោងហ្នឹងវាដូចតែគ្នាវាអត់ខុសអីទេបាទហ្នឹងឯងហើយក៏មានប្រិមិត្តយើងខ្លះក៏គាត់ថាគាត់ចង់ជួបខ្មោចឬក៏ចង់ឃើញនេះវាគ្រាន់តែជាការនិយាយថាលេងសើចក៏ថាបានតែបើសិនជាចង់ជួបមែនទៅប្រឆាវត្តលោកទៅបើខ្លាហានដូចកណ្ដឹងខ្ញុំកណ្ដាបាននិយាយដែរប៉ុន្តែការនិយាយហ្នឹងគឺយើងមិនមានការទទួលខុសត្រូវអីមួយទេគឺថាអូកម្មវិធីរិទ្ធិរន្ធត់ពីវិទ្យុវីយោអ្នកនិយាយឈ្មោះអ៊ុំកសលឲ្យខ្ញុំអញ្ចឹងឲ្យខ្ញុំទៅឃើញអីអីចេះមួយចុកពីរអញ្ចឹងត្រូវតែអត់ទេយើងនិយាយឲ្យថាអត់ទេដឹកកណ្ដឹងខ្ញុំមានការសាកសួរនេះទៅកាន់លោកគ្រូម្នាក់ឯគាត់អះអាងចឹងដែរតែគាត់មិនហ៊ានទទួលខុសត្រូវទេតែបើចង់សាកគឺគេមានឲ្យទៅហើយគាត់ថាអញ្ចឹងដែរទៅអីចង់នៅសុខនៅផ្ទះមានខ្មោចណាមកនៅក្នុងផ្ទះយើងទេបាទមានតែព្រលឹងវិញ្ញាណអមនុស្សនៃជំនាញនឹងឯងដែលជាអ្នកថែរក្សានឹងខ្មោចជំនាញទេពួកខ្មោចមិនមែនអាចថានៅក្នុងផ្ទះយើងបានព្រោះយើងផ្ទះយើងមានអ្នកថែរក្សាហើយរឿងយើងមើលខ្សែភាពយន្តដេកសុខឃើញខ្មោចមកជួចុងជើងពីណាពីណីអានឹងវាគ្រាន់តែជាខ្សែភាពយន្តរឿងគេថតមកអីចឹងទេខ្ញុំកណាក៏ចង់បញ្ជាក់អញ្ចឹងនិយាយខ្សែភាពយន្តបាទដូចយើងយកប្រលប់អញ្ចឹងឧទាហរណ៍ថាបងប្អូនទៅរំបាសកណាដើរមកវិញហ្នឹងយកប្រលប់លើតែឆ្កែលូអាហ្នឹងឯងពួកព្រលឹងវិញ្ញាណហ្នឹងវានៅក្បែរខាងដែលយើងវាមើលមិនឃើញហើយពួកហ្នឹងវាមែនឯចេះតែអូឲ្យឃើញឲ្យអីដែរវាមែនទេហើយមែនយើងថាអូឲ្យខ្ញុំឃើញមកតែនឹងខ្ញុំដូចជាមានក្បួននៃការជម្រាបជូនអញ្ចឹងលោកមានប្រសាសន៍ជម្រាបជូនមកដែរហើយបើសិនជាឃើញហើយលប់សតិស្មារតីវិបលៈស្មារតីហ្នឹងកើតឡើងអីចេះមួយចុះពីរទៅជាគិតច្រើនរវើរវាយជើញទៅមិនចង់ឃើញណាគេមានក្បួនគេឲ្យពាក់អាវដែលបិទលាវហ្នឹងទៅច្រាស់មកក្រោយយកអាវបិទលាវហ្នឹងដែលយើងបិទមុខទ្រូងយើងហ្នឹងទៅដាក់ខាងក្រោយខ្នងវិញទៅបាទហើយកាន់ធូប
ទៅឡើងចដាកន្លែងបច្ឆាវត្តហ្នឹងគឺគេមានកម្មចន្ទាឡើងមិនចឹងដើរបែរខ្នងទៅហ្នឹងហើយហើយបតិសិនជុំវិញបច្ឆាបានប្រមាណដងទៅឃើញហ្នឹងខ្ញុំនិយាយចឹងបងប្អូនជឿមិនជឿក៏មិនធ្វើដែរព្រោះយើងត្រូវតែមានផតតាមមួយជាក់លាក់ចាំជឿក៏ប៉ុន្តែកុំលេងសើចអាចចឹងណាណាស់ងាយបងប្អូនលេងសើចតែយ៉ាងណាអរគុណអ្នកបានតាមដានស្ដាប់ទាំងអស់គ្នានេះវាជាការប៉ិនចឹងដែលខ្ញុំជម្រាបជូនទៅដល់បងប្អូនណាគាត់តែយើងឃើញហើយអារម្មណ៍ល្អឯងឃើញពពាក់ពពូននៅឈោឆ្វេងស្ដាំទឹះខាងនេះខាងនោះអាណាថាពួកហ្នឹងឯងពួកអស់ហ្នឹងវាមិនមែនជាខ្មោចដែលគេយកបងប្អូនប្រជាពលរដ្ឋដែលមានសមាជិកណាមួយយកទៅបូជាឲ្យឃើញគាត់ហ្នឹងមិនមែនទេគឺពពួកខ្មោចអាណាថាខ្មោចសណ្ដាកក់នៅតបតបាយហ្នឹងដែលវាឲ្យយើងឃើញពួកយើងចង់ឃើញនឹងឯងអញ្ចឹងកុំលោលេងដូចខ្មែរយើងតែតែនិយាយអើជឿមិនជឿក៏អត់ទៅមិនជឿក៏មិនអីដែរវាត្រឹមត្រូវពួកយើងវាមានអំណះអំណាងរៀងខ្លួនតែយ៉ាងណាក៏ដោយជំនឿឬក៏អីមួយដែលកើតមានហើយយើងសូមកុំប្រមាថបាទតែខ្ញុំជឿណាបងប្អូនច្រើនលើសលប់តែទៅណាឡើយណាមានក្តីសុខលោកចុះទៅសូមសេចក្តីសុខហើយអានឹងឯងជាជំនឿផងប្រជាពលរដ្ឋយើងបាទនឹងហើយអ្នកដែលធ្វើក្របវិតាញ់តែរមែងជួបហើយណាហើយកុំគិតថារួចខ្លួនអីចេះមួយចុះពីរបាទអរគុណណាហើយបន្តចុះបន្តមានអ្វីដែលជាសំណួរឬក៏ចង់ដឹងហើយក៏ការចូលរួមដូចគ្នាយើងឆ្លើយបានយើងមានមូលដ្ឋានផងយើងឆ្លើយបានយើងនឹងឆ្លើយបើថាឆ្លើយបានទេគឺអត់ចេះដូចទៅគ្នាហើយក៏សូមលើកយកទុកពេលក្រោយហើយការជួបរំពីបងប្អូនមាននៅហេតុការឬក៏អ្វីដែលជាការពិតដែលលោកអ្នកបានជួបបានឃើញបានដឹងបានឮតគ្នាក៏ដូចគ្នានោះក៏អាចចូលរួមបានដែរបន្តទៀតកណាមកកាន់ការផ្សាយបន្តយើងណាបាទលេខទូរស័ព្ទទទួលជួបគឺ0166666កណា0166610+55ហ្នឹងលេខស្មាតណា6610+55លេខសាខា0996610+55ដែរបាទដូចស្មាតទេក៏កក្បាលជម្រាបសួរបាទលោកច្រើនពោកណាខ្ញុំកណាក្រោតហ្វេសប៊ុកបង្គំដឹកគុណពីចម្ងាយបបខ្ញុំដើរកណាព្រះអង្គនិមន្តមកពីខាងវត្តណាគុណម្ចាស់បាទអាត្មាខលទៅពីវត្តញាលឺវត្តមនីសាភាវត្តញាលឺដល់សពពេលទៅសពអូទីខាតអូកណាកណាកណាចាំចាំតិចគុំក្រាបថ្វាយបង្គំព្រះអង្គម្ដងទៀតពីចម្ងាយដឹកគុណម្ចាស់បបបបព្រះអង្គតែងតែមាននៅការពិតចែកជូនញោមញាតិពុទ្ធបរិស័ទដែលជារឿងរ៉ាវពិតដែលស្ដាប់ទៅគួរឲ្យខ្លាចដល់អាចឲ្យក្លោមកណាកណាអញ្ចឹងជាបន្តទៀតមាននៅការពិតបន្តទៀតហើយដើម្បីចែកជូនញោមញាតិអ្នកស្ដាប់យើងបន្តមែនទេដឹកគុណបបមានពិតណាស់ញោមកណាហើយយ៉ាងណាទៅការពិតនឹងគុណសុំនិមន្តចុះបបអាត្មាខ្ញុំពុំឃើញមួយឃើញខ្មោចមួយណាស់ក៏ដាក់ឃើញវាឃើញជាពីប៉ុន្តែនៅខាងដៃដល់ពោ
្នុងវត្តហ្នឹងកន្លែងចិត្តដាក់ពពនៅកន្លែងចិត្តសាអចិត្តសាមាត់ទន្លេយំអូពដល់ពេលទៅអាត្មាក៏យក7ពងមួយមកចុះអត់ហើយក៏យក7ទៅប្រចាំងមើលកូនណាដល់ពេលប្រចាំងមើលឃើញថាទីទៅស្អាតវាបាយមកតែបាយមកមុខដូចមនុស្សស្រីមុខជាមនុស្សស្រីសំគាល់ថាជាមនុស្សស្រីពពកូនណាតែនៅក្រុមដើមពោនឹងទេអូចុះតែអាត្មាអត់ទេខ្លាចមិនដឹងគាត់អាត្មាចង់ដឹងទៅដើរទៅទៅចិត្តដើរចិត្តទៅចិត្តទៅគាត់វាឃើញក៏វាដើរយ៉ាយព្រយដែរអញ្ចឹងពពដល់ពេលឲ្យអាត្មាបិទពិលស្មាបងពិលភាសាទៀតអត់ឃើញវាអូបើគាត់ស្មាដើរប្រចាំធ្វើតាមតាមពូនតាមពូទី1ហ្នឹងដាក់ពោនៅវត្តអាត្មានេះមាន5ចាំពោប៉ុន្តែដើមពោដាក់ដើមពោមាន5ប៉ុន្តែដើមពោទី1គេខាងត្បូងនឹងអាត្មាឃើញតัวហ្មងនៅក្រោមដើមពោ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 នៅក្រោមដើមពោប៉ុន្តែអាត្មាក៏ប្រចាំពើមលើកទី1ឃើញដល់ពេលបិទពលរសាទៀតក៏លែងឃើញវាទៅអញ្ចឹងពោតាមនឹងអាត្មាបិទហើយពពកពលវិញអត់ឃើញទេអូបើចាំបាត់ទេពីអាត្មាក៏ចង់ចង់ដឹងចង់ស្ញាប់ពួកខ្មោចអញ្ចឹងណាដល់ពេលតែអាត្មាកំពុងនៅកន្លែងផែហ្នឹងណែបងហ្នឹងដល់ពេលទៅក៏អត់សូវអត់ឃើញតែឃើញតែឮតែសម្លេងឆ្កែព្រុសវិញតាណាឮតែសម្លេងឆ្កែវិញបើនឹងហើយអូតែប៉ុណ្្នឹងទេលោកគុណណានៅទីទៀតខ្ញុំតាសុំនិមន្តបន្តមើលអូដល់ពេលអាត្មាគាត់សែកដែរក៏មុនសែកថាព្រោះអាព្រុសព្រុសមែនអាអូចង់លោលោកអាអូដល់ពេលអាត្មាគាត់ដើរតាមសំដៅតាមចំលែងនឹងព្រៃឆ្កែនឹងតាណាដល់ពេលទៅគាត់អាត្មាគាត់មុនចេញពីខាងទៅមុនដើរទៅព្រោះអត់ឃើញនេះតែលេងនឹងទៀតទៅអូអូតែប៉ុណ្្នឹងទេគុណណាពូពូអានេះចង់លោដឹកគុណផងដឹកគុណអត់ខ្លាចណាដឹកគុណគោគុណដល់ទៅជួបចាក់ស្ដែងអីអាហ្នឹងបានយើងគិតពីរឿងផ្សេងមួយទៀតត្រូវឯងពូពូពូកណាអរគុណព្រះអង្គដែលបានមកជួយតែអាស្មាថាថ្ងៃហ្នឹងបើចិត្តដើមពូហ្នឹងខាងលិចដើមពូហ្នឹងចិត្តវិហារថ្មីហ្នឹងមានធ្នូខ្មោចហើយអាខាងជើងហ្នឹងមានធ្នូខ្មោចអូមានធ្នូវិញទី2នៅសងខាងហ្នឹងពូកណ្ណាខាងក្រោយខាងខាងលិចដើមពូមានធ្នូខ្មោច1ហើយពីអាខាងជើងដើមពូហ្នឹងមានធ្នូមួយដែរអូពូធ្នូខ្មោចនៅហ្នឹងពូពូមាន2មាន2ពូអរគុណណាបងអង្គដែលបាននឹងជួយមកប្រកេនពរដល់គុណដល់អ្នកអស់គ្នាបានជួយវែងរស់ស៊ីបានកុំឲ្យជួបមានហាហីភ័យបងប្អូនញាតិញោមជាពុទ្ធបរិស័ទទាំងអស់សូមឲ្យបិទភ្លើងពេលមុនចូលគេឲ្យមានហាហីភ័យអីទាំងអស់
កណាទេគុណពពពពសុខសាន្តកណាក្រាបថ្វាយបង្គំលាទេគុណម្ចាស់បាទបងនេះខ្ញុំសម្រាយជូនបងប្អូនវិញព្រះអង្គគាត់ចង់មានសន្តិកម្មថាសន្តិការថាតើណាតើណីអីយើងមានបរិយតភ្លើងអីយើងកាច់បិទអីចឹងទៅតើគេងពេលយប់ហ្នឹងយើងបិទភ្លើងគេងហើយហ្នឹងតើគេតើពេលយប់គឺគេងហើយបិទភ្លើងកុំឲ្យកាត់មាននៅហានិភ័យណាមួយដែលកាត់ឡើងជាយថាហេតុដែលលោកអ្នកឃើញហើយកណាមួយរយៈចុងក្រោយនេះគឺការកាត់ឡើងនៅគ្រោះអគ្គីភ័យនៅក្នុងប្រទេសយើងហើយជាពិសេសនៅរាជធានីភ្នំពេញនេះគឺជាច្រើនថ្ងៃនេះដូចជាមានដែរណាបាទយ៉ាងណាយ៉ាងណីបងប្អូនណាថ្ងៃទៅទីណាទីណីមិនថាបន្ទប់ជួលផ្ទះជួលឬក៏ផ្ទះទីតាំងខ្លួនឯងណាទេបើសិនទីថាយើងចេញទៅណាហ្នឹងយើងអាចកាត់កាច់បិទអីចឹងទៅហើយមួយទៀតដូចជាឧបករណ៍នៃការប្រើប្រាស់ដូចជាលោភ្លើងឆ្នាំងស័កទូរស័ព្ទដៃអីណាមួយដែលយើងដោតទុកអីចឹងបើសិនជាទៅមើលគ្រប់ជ្រុងជ្រោយវាអាចថាក្តៅកើតឡើងអីជាមួយយើងមើលវាមិនឃើញណាបាទប្រយ័ត្នទាំងអស់គ្នាព្រោះនៅភ្នំពេញនេះបើនិយាយពីផ្ទះវាលដឹកចប់គ្នាមួយមួយហ្នឹងតែអាចថាមានមួយធ្វើប្រហែលវារៀលដាលចឹងក៏ប្រយ័ត្នប្រយែងមិនមែនទេបាទទាំងអស់គ្នាព្រោះអាកាសធាតុហ្នឹងគេវាក្តៅអញ្ចឹងសំបីតែយើងប៉ះស្អីមួយក៏វាក្តៅអញ្ចឹងវាអាចថាលឿនណាស់កណាលឿននៃការឆាប់ឆេះណាមួយកើតឡើងបាទហ្នឹងហើយឥឡូវយើងបន្តទៀតមកកាន់ការផ្សាយកម្មវិធីរាត្រីរន្ធត់ពីស្ថានីយ៍វិទ្យុ VOFM បាទបន្តបាទអញ្ចឹងប្រិមិត្តយើងបើសិនជាមានអ្វីដែលចង់ចូលរួមបន្តទៀតលើកឡើងក៏បន្តបាទចូលរួមបានជារឿងរ៉ាវប៉ិតតែខ្លួនបានឃើញបានដឹងឬក៏ប៉ិតភ័ក្រអ្នកចិត្តខាងក៏អាចចូលរួមបន្តឬក៏មានសំណួរណាមួយអាចចូលរួមបានទៅលើរឿងរ៉ាវទាំងអស់នេះឬក៏ប្របាក់ក្នុងការទូរស័ព្ទចូលរួមក៏សរសេរចុះនៅក្នុងនោះហើយខ្ញុំកណាមើលឃើញរាល់អ្វីដែលបងប្អូនសរសេរកណានិយាយបណ្ដាក៏ភ្នែកនឹងមើលបណ្ដាអញ្ចឹងទៅកណ្ណាអរគុណលេខទូរស័ព្ទចូលរួមគឺ016កណ្ណា016 66 10-55 016 66 10-55 ឬក៏099កណ្ណា09 66 10-55ដែរកណ្ណាដូចគ្នាឥឡូវមានចូលរួមហើយពីរជុំមួយបាទអាឡូជំរាបសួរបាទមីសួរបងមាញ់គេជារំធីលេចរំធីរត់ឈុតណាបាទបាទបងអូនបាទដល់ម៉ែឲ្យដេកហើយបែរទៅផ្កាឥឡូវហ្នឹងបងអ្ហាមិនដែរបងអូនមិនដែរចង់និយាយពីអីមានរឿងមួយបាននិទានមកស្រាប់បងរឿងនិទានទេអីបាទរឿងនិទានគាត់តែយើងរឿងនិទានគេទៅសេមកឲ្យយើងអានលេងទេអីបាទរឿងនិទានណាបងអើវាចឹងវាប្រើភាសាច្បាស់បើនិទានបាញ់និយាយទេគឺវាមិនជាការប៉ិតណាគាត់តែជាការសម័យ
របស់អ្នកនិពន្ធទៅសេឲ្យយើងមានអារម្មណ៍ថាខ្លាចអីចឹងឬក៏យ៉ាងណាទេយើងអត់ចង់បានទេណាបើសិនជារឿងនិទានបាទតែបើសិនជាការពិតអានឹងប្អូននិយាយចោះបាទមិនទៅស្ដាប់សិនមើលពេលខ្ញុំទៅមួយទឹកទៅខ្ញុំមួយពេលដើរជិះមកកែវគេបើកទឹកខ្លួនឯងហើយមិនទៅមួយទឹកខ្លួនឯងពេលខ្ញុំដើរចូលទឹកបើកខ្លួនឯងទៀតចេញវិញបិទទឹកខ្លួនឯងបាទដើរចូលបិទខ្លួនឯងបាទចូលបើកចេញបិទហើយមិនទៅខ្ញុំក៏បានជិះបិទទៅបាត់ហើយពីដល់ជិះតែកែវទៅពេលមកស្ទុះលឺខ្ញុំមានប្រទឹកពីងបានបាទប្រទឹកពីងវាលឺផាំងផាំងញ៉ាំទៅមើលដល់ពីងវាបើកយូរណាស់អញ្ចឹងហើយបើចង់ស្ពួតទេហ្នឹងស្រាប់អញដេកណាមកគុំដៃហូតឈាមបលហ្នឹងអូគេគេគេយកឯងអឺអមៃអមមកគ្នាស្ដាប់ចូលរួមចឹងប៉ុណ្្នឹងចាស់ណាបាទបាទហ្នឹងហើយបាទនិយាយបាទអសុំទោសខ្ញុំខំតបតុបតែវាចង់សើចទេបាទអឺអមកាចាហើយកូនហ្នឹងក៏ចង់ស្ដាប់បាទរឿងខ្មោចនឹងបាត់ថាក្មេងៗអញ្ចឹងទៅគាត់ចូលចិត្តស្ដាប់ណាស់បាទឲ្យតែកន្លែងណាអឺវិជូតណានិយាយអញ្ចឹងទៅទាំងយើងទាំងគេទៅខ្ញុំវិញក៏ចង់ស្ដាប់ដែរតើវាមិនអីមិនចេះមួយចុះពីរណាយកគាត់តែចង់ស្ដាប់ឲ្យបានដឹងបានឮតែប៉ុណ្្នឹងកណាឯម្ដាយឪពុកនោះគាត់បារម្ភយប់ប្រលប់ហើយដូចខ្ញុំនិយាយអញ្ចឹងបើយើងនៅក្នុងទីរួមខេត្តទីក្រុងហ្នឹងចង់ជប់ការអ្នកខ្លះលេខទូរស័ព្ទដល់ទើបភ្លឺក៏គ្មានអីដែរព្រោះអឺយើងគេងបន្ទប់ផ្សេងគ្នាឬក៏អីចឹងតែយើងនៅខេត្តស្ងាត់ហើយតែនិយាយតិចតួចនឹងវារំខានចឹងណាបាទអញ្ចឹងគាត់ចង់ឲ្យកូនគាត់បានសម្រាកគេងហ្នឹងហើយមិនខុសទេហ្នឹងអញ្ចឹងលើកក្រោយបងអូនប្រយ័ត្នប្រយែងបើចង់ចូលរួមអីអាចថាដើរចេញពីអ្នកម្ដាយសិនទៅដើម្បីកុំឲ្យហ្នឹងហើយគាត់លឺអញ្ចឹងណាបាទអរគុណការចូលរួមប៉ុណ្ណឹងហើយបើមានការចូលរួមទៀតយើងបន្តជូនបងប្អូនទៀតព្រោះការចូលរួមពីលោកអ្នកក៏មានរឿងរ៉ាវជាច្រើនថ្មីតែយើងក៏ចង់ដឹងដូចគ្នាណាបាទលើសុំបន្តបាទអាឡូជំរាបសួរបាទអាឡូជំរាបសួរបាទអរគុណបងប្អូនទូរស័ព្ទពីខាងណាដែរក្រុងរាជធានីទៅបងបាទទូរស័ព្ទពីខេត្តព្រះសីហនុមានអ្វីចូលរួមដែរបងអូនបាទខ្ញុំមានអា
រឿងប៉ិតតែខ្ញុំជួបហ្នឹងបងបាទអឺខ្ញុំតលែងបងប្អូនជំនូនមួយរបស់ខ្ញុំនៅក្នុងបន្ទាយទានព្រោះគេជាកងទ័ពអញ្ចឹងបងបាទអញ្ចឹងអឺខ្ញុំនិយាយនេះអត់មានធូបធោក៏ហើយតែបងប្រួតថាកម្មវិធីបងសុំតែអ្វីជាការបាទអឺមើលខ្ញុំនិយាយតាមតងថាអ្នកជឿគឺជឿអ្នកមិនជឿក៏គេមិនជឿទៅមកគេអញ្ចឹងបងបាទហ្នឹងហើយអឺហើយក៏បងអឺហើយក៏ដូចជាបងខ្ញុំចង់និយាយថានិយាយយូរទៅចង់ពេញមកទេបងអើពេលរឿងដែលខ្ញុំចង់និយាយហ្នឹងណាខ្ញុំចង់និយាយថាគេថាមិនថាខ្ញុំឬក៏បងក៏ដោយថាយើងជឿយើងតែតែខំជឿយើងស្ដាប់ហើយបើគេមិនជឿគេមិនស្ដាប់បងបានបានអញ្ចឹងខ្ញុំមកថាបងជឿមិនជឿបងបានចាំមើលខ្ញុំនិយាយពីរឿងនៃខាងហ្នឹងអញ្ចឹងអឺខ្ញុំជាដំបូងខ្ញុំមកនិយាយអឺរឿងនេះថាខ្ញុំតលែងមកបងចរុនមកខ្ញុំនៅក្នុងបន្ទាយទានអញ្ចឹងបងបាទប៉ុន្តែបើខ្ញុំមុននឹងនិយាយខ្ញុំសូមទួបងតិចមកខ្ញុំចង់និយាយពីរឿងបានទេបងអេបើរឿងបានហើយការប៉ិតមួយបានហើយពួកពេលវេលាយើងវាខ្លីបាទបាទអញ្ចឹងខ្ញុំយល់យកទៅនៅបន្ទាយទានហ្នឹងចាំថ្ងៃក្រោយចាំនិយាយរឿងផ្សេងបាទអញ្ចឹងរឿងដែលខ្ញុំតលែងបងប្អូនចរុនមកខ្ញុំព្រោះគេជាកងទ័ពអញ្ចឹងមានបរិមម្នាក់អឺកន្លែងហ្នឹងសពអ្នកស្លាប់ហ៎បងនៅក្នុងមន្ទីរមានអឺដូចជាមិនមែនថាកងទ័ពទាំងអស់ទេទេមានកងទ័ពក៏មានមានអ្នកគ្រូសាកងទ័ពឬក៏អ្នកណាមិនដឹងអាហ្នឹងខ្ញុំមិនដឹងទេព្រោះខ្ញុំមិនមែនដល់ហ្នឹងហ៎ខ្ញុំនៅប្រទេសអនុកហ្នឹងអញ្ចឹងខ្ញុំតលែងព្រោះបងប្អូនខ្ញុំគេនៅកំពង់ស្ពឺគេគេនៅស្នាក់នៅក្នុងមន្ទីរទីហានអញ្ចឹងបងអញ្ចឹងខ្ញុំឃើញអឺខ្លួនដល់ពេលក្បាលអាងឹតពេកមើលមិនឃើញបងនេះជាមួយខ្ញុំប្រហែលជាចម្ងាយ3ម៉ែត្រអីប៉ុណ្ណោះតែក្បាលមើលអត់ទៅច្បាស់ទេ3ម៉ែត្រចិត្តតែមួយហ្នឹងបងយល់ខ្ញុំនិយាយថាងងឹតបងស្ដាប់បានពាក្យងងឹតទេខ្ញុំនិយាយថាងងឹតមិនមែនភ្លឺណាបាទបាទខ្ញុំស្ដាប់បានបាទបងស្មានថាខ្ញុំនិយាយហ្នឹង3 4ម៉ែត្រវាដូចជា4ម៉ែត្រខ្ញុំថា4ម៉ែត្រទៅឲ្យបងគិតមើលថាខ្ញុំថា4ម៉ែត្រខ្ញុំមិនថាឆ្ងាយណាគិតថាអូចឹងខុសខ្ញុំវាងងឹតមកក្នុងមន្ទីរទានមកដឹងហើយថាខ្ញុំនិយាយចំហ្នឹងគឺចរុនមួយខ្ញុំលក់ដូរក្នុងមន្ទីរហ្នឹងលក់ដូចជាប្រហុកចុកឲ្យទៅហ៊ានដូចគ្នាអញ្ចឹងហ៎បងបាទអញ្ចឹងគឺថាចរុនមួយខ្ញុំគេមានប្តីទៅហ៊ានអញ្ចឹងដល់ពេលលក់ដូរអញ្ចឹងប្រពន្ធលក់អញ្ចឹងប្តីធម្មតាមិត្តភក្តិរបស់ប្តីអញ្ចឹងតែមិត្តគូការងារអញ្ចឹងហ៎បងអញ្ចឹងបើបានប្រហុកអីអញ្ចឹងដល់ពេលហើយក៏ថាយកទៅផ្ទះវិញអញ្ចឹងហ៎បងអរពោតក៏នៅក្នុងទីទានហ្នឹងដែរអញ្ចឹងឬមកនិយាយរួយរួយហើយអញ្ចឹងចង់ខំព្យាយាមមើលមុខដែរប៉ុន្តែដល់ពេលអាងឹតពេកខ្ញុំចាំមយោខ្ញុំហ្នឹងហ្មងដល់ពេលអាចុងក្រោយតែដល់នេះខ្ញុំគិតថាអាពេលហ្នឹងសង្ស័យមនុស្សតែកថាពួកអមនុស្សឬក៏អាចថាពួកអមនុស្សតែកណាទៅវិញអញ្ចឹងហ្មងខ្ញុំខ្លាចដែរហ្នឹងដល់ពេលអញ្ចឹងខ្ញុំនិយាយនេះនិយាយរឿងប៉ិនមានប៉ិនហើយបងជឿមិនជឿសូមពិចារណាអញ្ចឹងហ្មងព្រោះថាមើលក្បាលដូចមើលឃើញច្បាស់មុខមាត់អញ្ចឹងហ្មងខ្ញុំចង់សម្ដៅថាមុខមាត់ហ្មងបងតែចិត្តដែរ3ម៉ែត្រដូចជាមនុស្សអឺមិញខ្ញុំថា3ម៉ែត្រដល់លើបងនិយាយថាជាចូល4ម៉ែត្រតែប៉ុណ្ណេះបងមានតែប៉ុណ្ណឹងអូដល់4ម៉ែត្រនិយាយទៅឡើយចាំឲ្យអាងាត់អាងាត់អញ្ចឹងបងគិតមើលឲ្យខ្ញុំមើលមិនច្បាស់ព្រោះក្នុងទីគឺងងឹតអញ្ចឹងដល់ពេលឲ្យពេលដែលចរន្តមួយខ្ញុំវាឈប់លក់អញ្ចឹងទៅគេមិនបិទភ្លើងមកអីអស់ហើយខ្ញុំកាលហ្នឹងទូរស័ព្ទអស់ស្មោះទៀតក៏មិញខ្ញុំចង់ពេលមើលបាទចង់ដឹងថាមនុស្សហើយក៏អត់បាទនិយាយជាមួយខ្ញុំដូចមនុស្សយើងអញ្ចឹងនិយាយដូចនិយាយថានិយាយដូចមនុស្សអាហ្នឹងវានៅតែខ្មោចឬក៏ពួកអមនុស្សវាចៃអត់ដាច់អញ្ចឹង
បាទបាទចុះខ្ញុំពោលចង់និយាយថាអាចជាចុងក្រោយខ្ញុំពោលចង់និយាយថាមនុស្សមនុស្សឬក៏ពួកអមនុស្សមនុស្សយើងត្រឹមត្រូវអញ្ចឹងមនុស្សឬក៏អមនុស្សបងយល់ទេអញ្ចឹងណាបានយល់ដូចខ្ញុំឯងនឹងបងអញ្ចឹងប៉ុន្តែអង្កត់អង្កត់ខ្ញុំអត់ដឹងបាទបើនិយាយជាមួយខ្ញុំមិនអញ្ចឹងទៅដល់ពេលមកសួរបាត់បាត់បើមើលដល់ពេលខ្ញុំខ្លាចមើលម្ដងទៀតបាត់បាត់ស្វាគេថាបើសិនជាមនុស្សមែនបើគេថាគេមកសួរយើងអញ្ចឹងថាមកធ្វើអីហ្នឹងអញ្ចឹងណាខ្ញុំស្មានតែមេដូចថាគណៈធំជាងចរូនមួយខ្ញុំអញ្ចឹងណាខ្ញុំស្មានឯងណាបើយើងស្មានតែមេមកទូរបស់យើងថាព្រោះឃើញឆ្លៃមុខធម្មតាបើសិនយើងកងតបគេស្គាល់មុខអីចឹងហ្មងពេលខ្ញុំមិនមែនណាខ្ញុំមកលេងហ្នឹងតែពេលអញ្ចឹងខ្ញុំមិនដឹងថានេះរឿងហ្នឹងវាមានតែប៉ុណ្្នឹងទេអញ្ចឹងហ៎អូខេអរគុណណាសុខសប្បាយបាទសំឡេងល្អណាស់ថ្ងៃប្រិមិត្តយើងអ្នកកត់និយាយចឹងជាស្ដាប់តាមនឹងទៅណានឹងកត់ស្ដីខ្ញុំកណាទៀតតែយល់អង្គហ្នឹងឯងធ្វើមិនទេអានេះខ្ញុំសំដៅចង់និយាយថាអាលង្កិតវាលង្កិតដែរតែ3 4ម៉ែត្រខ្ញុំចង់និយាយថាវាចិត្តទេបើប៉ុណ្ណឹងមិនមែនថា3 4ម៉ែត្រទៅសំដៅថាវាលង្កិតអីចេះចោះមួយទេប៉ុន្តែយើងឲ្យនិយាយតាមអ្វីដែលគាត់ដើរនេះជួនកាលគាត់គិតថាយើងយល់ច្រឡំការនិយាយមកគាត់បច្ចៈចោះបច្ចៈឡើងដើម្បីឲ្យយើងបានដឹងថាចេះមួយចុះពីរខ្ញុំហ្នឹងហើយបងប្អូនប្រហែលជាគាត់ក៏អាចសំមានសំណើចប៉ុន្តែក៏វាផ្លាស់ប្ដូរបរិយាកាសបន្តិចទៅរីត្រេសហ្នឹងដូចជាវាយកចម្លែកបានបងប្អូនពីររូបមកចុងក្រោយហ្នឹងក៏ប៉ុន្តែខ្ញុំចង់សង្កត់ធ្ងន់ចេះពពោះពលឹងវិញ្ញាណអមនុស្សនេះវាមិនមែនឲ្យយើងឃើញនៅក្នុងស្ថានភាពមួយដែលយើងនឹងឃើញដូចជាមានមនុស្សអ៊ូអរទេអានេះដែលខ្ញុំកណានិយាយអញ្ចឹងដោយសារតែយើងពឹងផ្អែកទៅលើការសាកសួរពីប្រសង់ចាប់ប្រតិចាលោកយាយលោកតាដែលគាត់មានការដកស្រង់បទពិសោធន៍ទៅលើរឿងរ៉ាវហ្នឹងក៏ដូចជាឯកសារផ្សេងផ្សេងដែលបាននិយាយឡើងកណាវាមានបងប្អូនកណាគុណវិចារមិនថាប្រសពប្រសងទេនៅតែមិនជឿថាវាមានមិនមានទេព្រលឹងវិញ្ញាណក៏មានលោកក៏ជឿថាពិតជាមានដូចគ្នាអញ្ចឹងអញ្ចឹងអាចដែរថាយើងយករឿងរ៉ាវថាលោកជឿលោកមានអំណាចណាស់នឹងយកមកជម្រាបជូនឲ្យបងប្អូនលោកពិចារណាទៅតាមនឹងអញ្ចឹងព្រលឹងវិញ្ញាណនេះមានព្រលឹងវិញ្ញាណអមនុស្សនេះមានកណាដែលយើងចេញពីផ្ទះដើរដាច់បែកទៅណាទៅណីមួយដែលមិនមែនជាបរិវេណនៅក្នុងផ្ទះរបស់យើងនឹងមានឯងពពោះព្រលឹងវិញ្ញាណអនាថាសណ្ដានដេរិឆានអីផ្សេងផ្សេងអញ្ចឹងបានយើងតែងតែលើយីតតគ្នាថាបើសិនជាយើងមើលឃើញក៏វាមិនដឹងគួរឲ្យខ្លាចប៉ុណ្ណាអញ្ចឹងណាហើយក៏មិនមែនចេះតែស្ដាយឲ្យយើងឃើញដែរថាអូយើងឃើញហើយចង់ឃើញណាស់ចាញ់មកអីជាមួយអនទេកណាហើយនៅផ្ទះយើងក៏មានគេហៅថាមនុស្សដែរកណាជំនាញអ្នកថែរក្សានឹងឯងដែលយើងតែងតែនិយាយតគ្នាហើយជំនាញអ្នកថែរក្សាផ្ទះនេះមានបងប្អូនច្រើនណាស់ដែលលោកជឿលោកឃើញបាទហ្នឹងហើយដែលលោកឃើញលោកអីអញ្ចឹងណាស
សំបីតែជំនាញផ្ទះនេះខ្ញុំជឿណាកណាជឿដូចយើងតែងតែខ្ញុំកណាតែងតែនិយាយលេងមួយបងប្អូនផងមែនផងណាថាបងប្អូនលោកកំពុងស្ដាប់ហ្នឹងគេងបែរមុខទៅណាឆ្វេងស្ដាំចំហៀងចំណិតទៅសក់កណាគេងបែរមិនក៏ឃើញដែរអញ្ចឹងបានយើងចង់និយាយថាយើងមើលឃើញទេអញ្ចឹងយើងមានអ្នកថែរក្សាពួកព្រលឹងវិញ្ញាណសណ្ដានអាក្រក់ដេកឆានដែលថាអាចថាលោមនុស្សអីនឹងគឺមិនអាចមកបានទេនឹងពពុះវិញ្ញាណពពុះព្រលឹងវិញ្ញាណបាទដែលយើងហៅថាខ្មោចនឹងឯងអឺភាសាដែលយើងនិយាយទៅគឺវាអមនុស្សមិនមែនជាមនុស្សគឺវាជាខ្មោចកណានេះអឺដែលយើងចង់ជម្រាបជូនបងប្អូនបាទអញ្ចឹងខ្ញុំជឿថាបងប្អូនក៏អាចថាស្ដាប់ការពិតបណ្ដាលហើយមានការចូលរួមពីបងប្អូនលោកចូលរួមអញ្ចឹងយើងក៏មិនដឹងធ្វើម៉េចនឹងតែសំណោះបងប្អូនប្រុសដែរអ្នកម្ដាយក៏ថាឲ្យនឹងលៀមតាន់និយាយចប់សាច់រឿងចាំដឹងធ្វើម៉េចណាអឺរឿងពិតមួយបងប្អូនបាទរឿងពិតមួយហ្នឹងគឺយើងនិយាយអំពីជំនឿតែទៅនឹងការសម្ដែងដូចខ្ញុំធ្លាប់បានលើកឡើងអញ្ចឹងបាទការសម្ដែងនៅខ្សែភាពយន្តជាខ្សែភាពយន្តធម្មតាឬក៏ខ្សែភាពយន្តជាដុំឬក៏ជាមួយភាគចប់អីជារឿងសាមញ្ញធម្មតាណាបានន័យថារឿងទូទៅមនោសញ្ចេតនាសាច់រឿងឬក៏ជារឿងកំប្លែងក៏យើងតែងតែមានការក្រុងពីលីឲ្យត្រឹមត្រូវសម្រាប់តួសម្រាប់ម្ចាស់ផលិតកម្មថតអីផ្សេងៗដែលយើងត្រូវធ្វើពិធីបែបនឹងដើម្បីឲ្យការថតរលូនហើយជោគជ័យអីសពបែបយ៉ាងអញ្ចឹងតែបើសិនជាយើងនិយាយអំពីការថតរឿងពពួករឿងខ្មោចការស្ដាប់នេះគឺថាមានបងប្អូនយើងក្រុមអជាឋានដែលថាកំពុងតែតាមដានស្ដាប់ខ្ញុំនិយាយពីទីតាំងមួយបាននិយាយពីសៀមដែលខ្ញុំបានដឹងឬពីអ្នកដែលស្គាល់គ្នាដែរទេព្រោះនេះខ្ញុំគ្រាន់តែចង់ចែករំលែកឲ្យបងប្អូនលោកស្ដាប់ពិចារណាទេហើយជឿទៅតាមហ្នឹងណាខ្ញុំអនជីតទៅនឹងស្រុកខ្មែរជាងទេនៅថៃនេះគឺជាប្រទេសមួយដែលមានជំនឿខ្លាំងលើសលប់មែនទេដូចតែយើងអញ្ចឹងសំបីតែបងប្អូនមើលឃើញហើយជំនឿសុខខ្លាំងណាស់ហើយយើងឃើញណានេះខ្ញុំក៏លើកទៅបែកបន្តិចបាទដែលមានការប្រមាណមួយឆ្នាំមុននៃហ្នឹងដែលមានក្មេងៗដែលចប់ក្នុងរូងហ្នឹងអាចជំនឿបែបវិទ្យាសាស្ត្រគឺថាគេរុករោគតាមបែបវិទ្យាសាស្ត្រចោះនេះចោះនោះហ្នឹងអញ្ចឹងនេះយើងអត់និយាយទេតាមបែបវិទ្យាសាស្ត្រតែបើសិនជាបែបជំនឿជឿអស់ហើយខាងថៃកណ្ដឹងណាបនស្រន់សែនព្រេនរុកអរិយអ្នកតាទេវតានិមន្តប្រសងអីណាមួយចុះពីថាក្មេងនឹងបានបំពេញអីជាមួយហ្នឹងមូលហេតុអីដែលសាតែជាជំនឿអាហ្នឹងណាខ្ញុំចង់និយាយពីកាំងគេហ្នឹងអញ្ចឹងត្រឡប់មកវិញពីការថតរឿងហ្នឹងពី
ការថតរឿងខ្មោចហ្នឹងគឺបើនិយាយពីតួវិញណាបាទបើសិនជានិយាយពីតួវិញមុននឹងថតរឿងឬក៏ថតរឿងនឹងវគ្គធ្វើខ្មោចនឹងចប់ស្រួលបួលដែលមិនមានទៀតណានឹងនៅខាងគេហ្នឹងគឺថាត្រូវតែស្រោចទឹកមិនឲ្យបាន7វ៉ាត់ឲ្យលោកក្រុមដោះគ្រោះហ្នឹងឲ្យបាន7ដងប្រកេជំនឿណាដើម្បីកុំឲ្យកើតមានរឿងរ៉ាវណាមួយទៅលើតួហើយចាក់ស្ដាយបងប្អូនដឹងហើយការថតរឿងចឹងចឹងគឺយើងទៀមទីពេលវេលានឹងយប់ហើយទីតាំងហ្នឹងក៏វាគួរឲ្យខ្លាចទៀតជុំកាន់នៅបច្ឆាជុំកាន់នៅទីកន្លែងស្ងាត់តំបន់ណាមួយចឹងចឹងណាហើយការរៀបចំក្រុមពលីរឿងហ្នឹងក៏ត្រូវតែមត់ចត់ដែរចំចង់អាចថាខ្វះខាតឬក៏มันបានបំពេញគ្រប់ជ្រុងជ្រោយមួយនឹងអាចថាធ្វើឲ្យរឿងនឹងมันរលូនអាចឃើញនេះឃើញនោះมันល្អសម្រាប់ថតសម្រាប់ក្រុមការងារថតឬក៏តួអីនឹងចឹងជាដើមចឹងបានគេប្រយ័ត្នប្រយែងណាបងប្អូនគេប្រយ័ត្នប្រយែងចំណុចហ្នឹងណាដែលគេមិនត្រូវតែធ្វើប្រហែលបានទេព្រោះការធ្វើប្រហែលចំណុចហ្នឹងអាចថាវាមានផលប៉ះពាល់ឬក៏អ្វីដែលកើតឡើងមិនល្អសម្រាប់ដំណើរការនៃការផលិតហ្នឹងបាទនេះគឺជាការពិតដែលយើងដឹងហើយចង់ជម្រាបជូនបងប្អូនហើយយើងត្រឡប់មកទៀតពេលវេលាយើងក៏នៅសល់ខ្លះដែរដែលនឹងត្រូវបន្តជជែកនិងលើកឡើងទៅការពិតណាមួយដែលយើងដឹងហើយការចូលរួមជាការលើកឡើងរឿងរ៉ាវផ្សេងៗនេះបងប្អូនអាចស្ដាប់តាមការពិចារណាទៅតាមនឹងទៅគណៈហើយបើសិនជាមានការចូលរួមណាក៏អាចបន្តចូលរួមមកកាន់ការផ្សាយរបស់យើងជាបន្តទៀតបានបាទហើយពេលវេលាហ្នឹងក៏ចេះតែដើរទៅមុខនឹងលឿនណាពី1នាទីទៅ1នាទីក្រឹកក្រឹកក្រឹកអញ្ចឹងទៅបាទបាទមកដល់កំឡុងពេលនេះគឺត្រូវនឹងម៉ោង10និង45នាទីយប់ទៅហើយម៉ោងនៅក្នុងបន្ទប់ផ្សាយវិទ្យុ VFM យើងក៏ដូចជាម៉ោងនៅក្នុងព្រះរាជាណាចក្រកម្ពុជា
បងប្អូនខ្មែរដែលរនៅក្រៅប្រទេសផ្សេងគឺអាចថាពេលវេលាខុសគ្នាទៅតាមនឹងបាទអញ្ចឹងប្រិមិត្តយើងក៏អាចបន្តចូលរួមបានទៀតតាមរយៈលេខទូរស័ព្ទដៃដដែលទេកណ្ដាបាទ016ក៏បាន099ក៏បានដែរលេខដូចគ្នា66 10គុណនឹង55 66 10គុណនឹង55ឥឡូវសូមបន្តភ្ជាប់ការជួបរួមណាភ្ជាប់ការជួបរួមបាទអាឡូជំរាបសួរអាឡូជំរាបសួរបាទយ៉ាងណាយ៉ាងណីណាបាទអត់ឮសំឡេងបាទអត់ឮសំឡេងទេបងឬក៏ប្អូនបាទឬក៏ប្រអងក្រាបគុណម្ចាស់អត់ជាស្រ័យអញ្ចឹងក៏យើងសូមបដាច់ទៅវិញបាទអរលោកលោកស្រីដែលកញ្ញាព្រមទាំងស្ដាប់ជាទីមេត្រីចឹងការផ្សាយរបស់យើងគឺពីម៉ោងគឺលោកអ្នកនាងកញ្ញាក៏អាចបន្តស្ដាប់នៅក្នុងពេលថ្ងៃទឹកមួយទៀតដែលយើងផ្សាយពីរាត្រីគឺរាត្រីថ្ងៃចុងសប្ដាហ៍នេះឯងគឺសារអាទិត្យនៅចន្លោះម៉ោង9យប់ទៅរហូតដល់ម៉ោង11យប់ម៉ោងនៅខ្មែរយើងព្រោះមានការតាមដានស្ដាប់ពីបងប្អូនខ្មែរជាទីស្រឡាញ់ទាំងនៅក្រៅប្រទេសដូចគ្នាអញ្ចឹងពេលវេលាខុសគ្នាយ៉ាងណាក៏លោកតាមដានស្ដាប់ដែរអញ្ចឹងពីម៉ោង9ដល់ម៉ោង10យប់ថ្ងៃសៅរ៍អាទិត្យម៉ោងនៅខ្មែរអញ្ចឹងហើយបើសិនជាបងប្អូនលោកចង់ស្ដាប់ការផ្សាយឡើងវិញជាការ live នេះយើងមិនលុបទេអាចចូលទៅកាន់ page video FM ផ្ទាល់អញ្ចឹងបងប្អូនចូលទៅកាន់ទៅយើងscroll មើលទៅតាមនឹងទៅហើយឃើញហើយបាទកម្មវិធីរាត្រីរន្ធត់ហើយតាមរយៈ YouTube តាមរយៈ YouTube វិញខ្ញុំកណាអត់ដឹងទេប៉ុន្តែមានបងប្អូនដែលយើងដែលគាត់យកការផ្សាយហ្នឹងទៅបង្ហោះតាម YouTube ហ្នឹងក៏អាចស្ដាប់ប៉ុនគាត់ក៏បានដែរហ្នឹងហើយស្ដាប់ចោះប៉ុន្តែគាត់តែចង់រក្សាសិទ្ធឲ្យកម្មវិធីយើងតិចទៅបាទមានបងប្អូនខ្លះដែលយកគាត់យកយើងទៅផ្សាយនៅតាម YouTube ពីចឹងទៅគាត់នៅតែរក្សាអត្តសញ្ញាណផងយើងពីវីដេអូកម្មវិធីរាត្រីរន្ធត់ដាក់តដើមចឹងមកក៏បានអញ្ចឹងបងប្អូនខ្លះក៏ស្ដាប់អញ្ចឹងណាប៉ុន្តែយើងដូចជាមិនបានតាម YouTube ទេក៏ប៉ុន្តែអរគុណសម្រាប់ការចែករំលែកនៃការផ្សាយនឹងបាទតាមនឹងទាំងអស់គ្នាបាទហ្នឹងហើយបើសិនជាបងប្អូន
ស្ដាប់ការផ្សាយបន្តតាម Facebook Page ហ្នឹងក៏បានដែរឲ្យតែចិត្តដល់មុន15នាទីទៅ20នាទីខ្ញុំចាប់ផ្ដើមដំណើរការមុនហើយដើម្បីត្រៀមយើងស្ដាប់ទាំងអស់គ្នាអញ្ចឹងណាបាទ VO FM បាទ Radio ដែលមាន logo បកកហម VO យើងជាផ្លូវការនឹងហើយលោកអ្នកក៏ចំណេញនៅក្នុងការស្ដាប់នៅព័ត៌មានផ្សេងផ្សេងឬក៏ព្រឹត្តិការណ៍សង្គមទាំងជាតិនិងអន្តរជាតិផ្សេងផ្សេងដែរអានឹងវាអញ្ចឹងណាដោយសារតែពេលវេលាយើងក៏វាខ້ອຍខ្លីហើយយើងក៏នឹងត្រៀមជួបគ្នានៅរាត្រីថ្ងៃអាទិត្យស្អែកទៀតត្រូវនឹងថ្ងៃទី5កូណាជាចុងក្រោយយើងខ្ញុំក៏សូមប្រកេតពរប្រសងកណាគុណវិចារគុណព្រះអង្គក៏ដូចជាបងប្អូនប្រិមម្នាក់ស្ដាប់ទាំងអស់គ្នាទាំងក្នុងប្រទេសក្រៅប្រទេសហើយជួបតែសេចក្តីសុខសប្បាយរកស៊ីមានបានបាទតិចតិចជុំនៅក្នុងក្រុមគ្រួសារហើយជាពិសេសនោះគឺសុវត្ថិភាពបាទទីចិត្តទីឆ្ងាយនៃការធ្វើដំណើរហើយអ្វីដែលកាន់តែប្រយ័ត្នប្រយែងរដូវក្តៅសូមមានការប្រុងប្រយ័ត្នណាបងប្អូនបាទទៀនធូបអីជាពិសេសទៅណាទៅណីអីមើលភ្លើងមើលអីសុបួលប្រែភ្លើងគប់ភ្លើងអីយ៉ាងបិទទៅហើយជៀសវាងគ្រោះថ្នាក់ដែលជាកាត់ឡើងជាយថាហេតុអធិស្ស្រ័យបើសិនជាមាននៅកំហុសឆ្គងទាំងឡាយដែលកើតមាននៅក្នុងកម្មវិធីដោយអចេតនាណាមួយបាទហើយបងប្អូនខ្លះក៏ចង់ឃើញទស្សនវិជ្ជានៅក្នុងការផ្សាយក្នុងបន្ទប់ផ្សាយណោះនឹងអញ្ចឹងចាំពេលក្រោយទៅចាំមើលព្រោះតែពេលរាត្រីមានតែខ្ញុំកណាម្នាក់ឯងព្រោះបើសិនជាយើងត្រូវការឡាយអញ្ចឹងទៅយើងត្រូវមានក្រុមការងារផ្សេងផ្សេងទៀតអញ្ចឹងហើយគង់តែបានឃើញទេអញ្ចឹងណាអរគុណណាហើយយើងនឹងកំភ្លេចអរគុណបងប្អូនតាមផេកទាំងអស់គ្នាហើយនឹងបងប្អូនតាមវិទ្យុកំពុងតាមដានស្ដាប់តាម website ហើយយើងចូលរួមជាមួយគ្នាសៀវបន្តស្ដាប់បន្តទាំងអស់គ្នានៅរាត្រីថ្ងៃស្អែកទៀតគណៈពេលនេះខ្ញុំបាទអ៊ុំកុសលក៏សូមអនុញ្ញាតក្រាបថ្វាយបង្គំលានិងសូមជម្រាបលាត្រឹមតែប៉ុណ្ណេះសិនបាទជួបគ្នារាត្រីថ្ងៃអាទិត្យស្អែកតាមពេលនឹងម៉ោងដដែលរាត្រីសួស្តីបាទ